កាយទេជនទាំងអស់ដែលជាអ្នកគ្រប់គ្រងភេសជ្ជៈ Pepsi បាទមានផលិតផលជាច្រើនផងដែរមានដូចជា 7up Mirinda បាទបញ្ជាក់ថាឥឡូវនេះគឺយើងមានកម្មវិធីថ្មីបាទគឺ Pepsi Reward មានន័យថាទិញភេសជ្ជៈ Pepsi ឈ្នះរង្វាន់ដោយគ្រាន់តែ download នៅក្នុង apps ទូរស័ព្ទដៃរបស់លោកអ្នកបាទយក apps ដែលមានឈ្មោះថា Pepsi Reward បន្ទាប់មកយើងយកកប៉ុង Pepsi ដែលយើងទិញមកយើងគាត់ឲ្យមានលេខកូដទាំងអស់10ខ្ទង់ចាអញ្ចឹងយើងចូលទៅកាន់ apps នោះវាសញ្ញាឧទានមុនទៅមកបញ្ចូលលេខកូដទាំង10នោះបន្ទាប់មកយើងនឹងឃើញរង្វាន់ដែលយើងឈ្នះផងដែរជាទឹកប្រាក់យកទូរស័ព្ទមក download ឲ្យ app ហ្នឹងបាទដោនឡូតហើយហើយដោនហើយបាទហើយភេសជ្ជៈ Pepsi ក៏មានការចាប់រង្វាន់ជារៀងរាល់សប្តាហ៍ផងដែរបាទព័ត៌មានលម្អិតសូមចូលទៅកាន់ Facebook page របស់គាត់បាទគឺ Pepsi Cambodia បាទចាអរគុណហើយនៅក្នុងសប្តាហ៍នេះគឺយើងនឹងមានការអញ្ជើញចូលរួមពីលក្ខណៈថាភ្ញៀវកិត្តិយសបាទអូយើងចាំសិតតាអ្នកល្បីល្បាញនៅលើ Facebook ដែរយើងអញ្ជើញគាត់នៅក្នុងវគ្គទូទាយឬជាបងប្អូនដែលធ្លាប់ចូលរួមកម្មវិធីរបស់យើងគឺគាត់ប៉កែឆ្លាតឆ្លាតមែនតើឃើញគ្នាឥឡូវឆ្លាតដូចជាក្មួយរបស់ជីជីមិនឃើញបោះក៏ឆ្លាតឆ្លាតដែរគួរស្រឡាញ់ឆ្លាតនិយាយរួមបើកូនខ្ញុំវិញហាក់តែឆ្លាតទៀតចាចាហើយកូនមានកូនអត់តមានចង់និយាយថាខ្ញុំទាយទៅណាកូនយល់ទេព្រោះក្មួយបើឆ្លាតប៉ុណ្ណឹងឯងតម្រាំកូនខ្ញុំទៀតគឺវាឆ្លាតនិយាយលើវាលក្ខណៈទៅកាត់ស្រែនហ្មងហ្នឹងបើកូនខ្ញុំវិញរៀបជានឹងទៀតម៉ែអីអាពូមកឈើនេះអត់មកអត់មកបានចិនកាន់តែប៉ុណ្ណឹងនឹងវាយនេះវាយតែស្គរហើយកុំខឹងច្រើនពេកតែខឹងច្រើនផតជាងនឹងទៀតឃើញអត់បងប្អូនឃើញអត់ថាខ្ញុំរៀបមកប្រឡំយកដៃឯងខ្ញុំរហូតទៅពេលប៉ះយើងឯងមានអារម្មណ៍អត់ទីឯងអស់អារម្មណ៍ហីដូចអស់ហីពេញឆ្នាំទៅឯងពួកតើស្អីពូនេះខ្ញុំនិយាយមែនពូ1 2 3 4ហ្នឹងគេនិយាយរឿងឆ្នាំមកសង្ស័យគាត់អាសាប្រើឆ្នាំហ្មងអីក្តៅខ្លួនប្រើឆ្នាំបងឯងពីរដងបងឯងពីរដងបានឡើងខ្ញុំនិយាយមែនចង់និយាយថាជិះយើងក្តៅខ្លួនយើងផឹកឆ្នាំបងឯងពីរដងបានវាឡើងវាអស់កម្ដៅនឹងវាត្រជាក់វិញឥឡូវបើចង់ដឹងព័ត៌មានលម្អិតសួរម៉ែម៉ែខាងមុខម៉ែដាក់ប្រើម៉ែដូចចំណាស់នេះហើយដូចអត់មានត្រូវប្រើឆ្នាំអីទៀតទេម៉ែអើយកាក់កប៉ារ៉ាសេតាមុលមកត្រជាក់មួយបានហើយនិយាយរួមតោះជួបរ៉ាកានយោទៅបត់ប៉លិសមកដល់មុខឆាអីនោះចាអាប៉លិសមកតើអូអូជឿតើអីខ្ញុំមាននិយាយអីខុសខ្ញុំនិយាយរឿងឆ្នាំតើឆ្នាំដើម្បីសុខភាពតើមានអីខុសអត់អីគាត់មកកុំធ្វើកម្មវិធីយើងគាត់មកមើលចាអរគុណបាទហើយបញ្ជាក់មិនត្រឹមតែភ្ញៀវកញ្ញាជាកុមារាកុមារីអីកុមារីទាំងអស់ហ្នឹងពេលខ្លះពេលទី3ក៏មានដែរនិយាយរួមហើយបើតារាជំនាញរបស់យើងវិញបាទកូរ៉េហ្មង K-pop យកមកហ្មងអូណាគេចេះបាទបើចង់ដឹងបាទសូមជួយជាមួយនឹងមេក្រុមហើយនាងត្រាកយុទាំងអស់គ្នាបាទចាំលោកគ្រូផងនិយាយពីកូនខ្ញុំវិញណាល្អដូចតែគ្នាតែកូនខ្ញុំណាទៅណាបាត់ហើយគេថាទៅទិញសិភៅអីទៅនេះអឺហ្នឹងឯងផ្ទះផោះអូនញ៉ងហ្នឹងមែនចាចាអ្នកគ្រូចាលោកគ្រូលោកគ្រូអូចាអីមើលអ៊ូខុងចេញស្រីហើយកណេះនៅស្ងៀមចឹងថ្ងៃហ្នឹងយើងទៅផ្ទះអូនញ៉ងយើងទៅប្រាប់ម្ដាយអូនញ៉ងថាអូនញ៉ងអត់ចូលរៀនណាចាំធ្វើជួយធ្វើសាក់សៃលោកគ្រូណាចាអូខេហ៎យ៉ាប៉ានេះកូនសុខសប្បាយបតីនេះមកមកទៅគោះទ្វារសិនណាគោះទ្វារហកគោះភ្លេងអត់ជួយធ្វើសំឡេងទេគោះសួរមើលម្ចាស់ផ្ទះនៅអត់ម្ចាស់ផ្ទះនៅអត់ចានៅ
អបើនៅជួយបើកទ្វារអីផងតើចាំមើលគេបើកទ្វារមកតាមមកនេះគាត់បើកទ្វារផងនិយាយគ្នាមិនបើកឯតាអបើកឲ្យចូលមកអញ្ជើញលោកគ្រូអូយលោកអាចចាក់ក្តារបើកចឹកអេចឹកនេះអីដែរនឹងមកមកជុំឈរខាងនេះឲ្យចេញប្លង់ណែឥឡូវជំរាបសួរអ្នកមីងទាំងពីរចាជំរាបសួរបាទជំរាបសួរមីងមីងគាត់ជំរាបសួរចាជំរាបសួរថ្ងៃនេះខ្ញុំចង់មកប្រាប់ព័ត៌មានពីរឿងការរៀនសូត្ររបស់កូនមីងមួយណាអាណាព្យាបាលរបស់អ៊ុនញ៉ុងនោះខ្ញុំហ្នឹងហើយខ្ញុំហ្នឹងហើយចឹងចុះអត់មានដែរឃើញអ៊ំលោកពូប្រុសអត់មានប្តីទេហ៎អត់មានទេលោកពូប្រុសមិនអើពូប្រុសប្តីរបស់មីងណាអត់មានទេអត់មានប្តីមិនមានកូនមែនទេស្លាប់បាត់ហើយច្រឡំអូថៃបានស្លាប់សមោចខំអេលោកអើយគាត់សមោចត្រាំរៀបលេងកាឡាសមោចខំដល់ស្លាប់អត់ចុះបើសមោចវាមានពឹសខ្លាំងអូមើលសមោចមានពឹសជាងមីងទៀតឥឡូវនេះខ្ញុំមកខ្ញុំមិនមែនថាខ្ញុំមកប្រាប់តែខ្ញុំទេណាគឺមានបងប្អូនដែលជាមិត្តភក្តិរបស់អ្នកនាងខ្ញុំបាទសិតតែជាម៉ួយសាច់ក្រកបាទបាទនាងខ្ញុំហ្នឹងមកដែរគឺជាសាក់សៃប្រាប់ថាអ្នកនាងខ្ញុំអត់ចូលរៀនមែនណាមីងអីអត់ចូលរៀនអីអត់ចូលរៀនមែនមីងខនខ្ញុំទៅរៀនអីលក់អីលក់លៀនមកឈរណែអីលក់លៀនមូបកាច់តកោញោមចឹងអត់មានមូបកាច់ទេឥឡូវមិនជឿសួរជាស្មីនថាញងអូនញងចូលរៀនមែនអត់ប្រាប់ម្ដាយអូនញងចូលរៀនដែរអត់ចូលទេប្រាប់ពីក្រោយមកហើយតែអត់ចូលទេប្រាប់មីងអត់ចូលរៀនហងឃើញប្រាប់ទៅនៅតែកន្លែងដូងកឡុកនៅតែកន្លែងដូងកឡុកហើយនៅកន្លែងណាទៀតចឹងហើយនឹងកន្លែងណាទៀតខោចបាច់ណ៎ជឿសួរនេះជឿសួរអូននេះពួកម៉ាក់ញងនេះពួកម៉ាក់ចិត្តដិតហ្មងបាទពួកម៉ាក់ចិត្តដិតវ័យសក្រកវ័យអីមួយគ្នាបាទឥឡូវសួរមកសួរថាអូនញងចូលរៀនមែនអត់ចូលអត់ចូលអត់ចូលទេប្រាប់តាមីងថាអត់ចូលទេហើយថាចូលក្លឹបអឺចូលក្លឹបទៀតអ្ហ៎មីងយ៉ាឥឡូវជឿហៅកូនមីងមកចុះខ្ញុំខ្ញុំលោកគ្រូខ្ញុំអត់ចេះនិយាយកុហកទេមើលតែខ្ញុំស្ៀកពាក់ដឹងហ៎ស្វែកបបតុមហ៎បាទឥឡូវជឿហៅកូនមីងមកសួរមកខ្ញុំអត់ដឹងទេខ្ញុំមកយើងរត់ទៅខាងនេះយើងកុំឲ្យបែកក្បាលតាន់បាទខ្ញុំកូនហ្នឹងវាទៅណាវាអីតាអញ្ចឹងមីងអត់ស្គាល់បន្ទប់កូនមីងទេទេមកហៅកូនមីងមកសោអីចឹងមកហាម៉ាម៉ាអើយម៉ាអីមិនឃើញលីអូដៃកូនណាអើយមីងអូណ៎ជាណាគេទេយកលីអូដៃកូនទៅណាបាត់ហើយអ្នកម្ដាយអូយងាប់ហេងាប់ហេចឹងចាហើយស្លៀកចឹងហើយស្លៀកចឹងថៃខែងម៉ៃបដៅកូនថាឲ្យចេះរៀបចំខ្លួនឲ្យស្អាតបាត់អីរៀបចំតែមិនរៀបចំចឹងឯណាហើយរៀបចំមិនចុះរៀបចំមិនរៀបចំប៉ុន្តែឲ្យស្អាតឲ្យរបៀបហើយចាំឯងសិចស៊ីបាត់ជើងផ្ខ្លៃបាត់ម៉ៃមើលម៉ៃមើលមិនចេះសិនអត់កូនខ្លួនឯងថាសៀកសិតតែពុតបត់ម៉ៃលេខដូចកលាចឹងចៃលេខដូចកលាមិនម៉ៃមើលគេបែកចិត្តខ្លាំងយើងហ្មត់ចុះចាមីងខ្ញុំចេះគេនិយាយការបត់ឆាគេមិននិយាយលេងឯងមីងឯងក៏មិននាំម៉ៃខ្ញុំវាយទៀងលេងរងថ្ងៃឲ្យចាក់ចោលរឿងខ្ញុំណាខ្ញុំចេះខ្ញុំចេះហាអូយម៉ៃខ្លួនឯងដល់បបួលខ្ញុំទៅចាមីងឯងក៏ខ្លួនចាំបដាលេងហៃចាំបដាមិនក៏ខ្លួនលេងលេងក្រោមចាំណ៎ឃើញហ៎កូនមីងនៅសាលាអញ្ចឹងមីងព្រោះដើរព្រោះគេព្រោះឯងពេញថ្នាក់លោកគ្រូឯងបានពាក់ពីណាថាខ្ញុំមកចូលរៀនអាលោកគ្រូនិយាយតែការពិតលោកគ្រូចេះកុហកឥឡូវសួរសួរពួកម៉ាក់អ្នកណាប្រាប់នេះចាស់ឈ្មោះនេះពួកម៉ាក់តូរយុះអញ្ចឹងមែនឯងហ៊ានប្រាប់លោកគ្រូឲ្យយើងអត់ចូលរៀនហើយមកប្រាប់ម៉ែយើងដល់ផ្ទះទេអីឥឡូវនិយាយមើលឯងពួកម៉ាក់នឹងយើងចាំមើលយើងឈប់ទិញកោក្រមឲ្យឯងស៊ីហើយអត់ចូលទេមកសួរនាំគ្នាប្រាប់ទៅប្រាប់ទៅអត់ចូលទេអត់ចូលទេអត់ចូលឲ្យស្អីដែរណាហ៎មេនាំភ្លើងថានេះមិនបាច់វាយទេតែកដាស់ហោងប់ណែទួយផងប្រយ័ត្នយើងបត់ដាក់កប៉ៅបាត់ប្រយ័ត្នយើងមីងជូលីមីងជាស្រីមេម៉ាយផងហើយមានកូនកមុំប៉ប៉ុណ្ណាណៃគេហ៎អត់ចូលរៀនហើយចូលរៀនសៀកលឺសេកុំឲ្យខោហ្នឹងមិនខោគាត់ទេណាខោខ្ចីគេខោម៉ាខោហ្នឹងយកខោកៃដោពាក់តើ
ខ្ញុំនិយាយមែនមីងឥឡូវមីងអប់រំមីងអប់រំកូនមីងចោះព្រោះខ្ញុំនាំពីអ្នកទៅទិញដល់គោផឹកលោកគ្រូជួយអប់រំកូនខ្ញុំឲ្យមានសម្ដាប់ធ្នាប់ផងអញ្ចឹងចាំឲ្យក្រោយខ្ញុំសុំស្ដាប់តាមអ្នកម៉ាក់ខ្ញុំវិញហើយអញ្ចឹងមីងរបៀបអប់រំកូនស្រួលទេមីងមីងទិញតែខ្សែពួរមកអប់រំអប់រំចោះរំឡើកូនមានលេងទៅដែរអញ្ចឹងស្លៀកអញ្ចឹងអត់ល្អម៉ាក់ម៉ាក់ស្លៀកអញ្ចឹងអត់ល្អម៉ាក់អីអត់ល្អទេចង់ស្លៀកមិនល្អស្លៀកស្លៀកសំញេះសំញេះចេះល្អម៉ាក់តែគេក៏ចិត្តចិត្តឯងចាំឯងវាក៏ឯងឯងពីណានេះមិនចាក់រុកគេមិនសោចអោសបាយអោមកនេះព្រោះចុះលូតឡើងអូចាំឥឡូវចាប់ថ្ងៃហ្នឹងចូលរៀនវាឲ្យខ្ញុំឯងក្មេងឥឡូវខ្ញុំឈប់ទៅរៀនហើយខ្ញុំឲ្យម៉ែខ្ញុំទៅរៀនវិញទៅហ្នឹងហើយឥឡូវនៅផ្ទះទៅរកស៊ីចាំម៉ែទៅព្រោះម៉ែនៅតូចណាអឺខ្ញុំឯងដាំបាយខ្ញុំឯងម៉ែហៅកូនឲ្យព្រោះម្ដងមើលហៅកូនសិនពីខ្ញុំពីខ្ញុំរាល់ថ្ងៃកូនមែនជួយមកខ្ញុំទៀតណាឈ្មោះបតុមសូរិយាបុប្ផាបតុមសូរិយាបតុមសូរិយាបុប្ផាតឡោកបៃលោកក្រោអូតាសុំមេចារុកមេចារុកថ្ងៃក្រោយក៏មករុកឈ្គៀលគេគេមិនទៅរៀនជាសិស្សរបស់គេដឹងហើយដឹងហើយដឹងហើយទៅទៀះយើងវិញមកទៅទៀះយើងវិញមកអូអរគុណបងអូរឿងសោមួយម៉ោងកន្លះលេងបានប៉ុណ្ណឹងទេបាទមើលសួរអ្នកទាំងអស់គ្នាបាទមើលសួរអូយប្រាំម្ចាស់ថ្លៃឯងមើលវិធីកោចាហើយកប៉ិតម៉េចអូយលោកអើយស្អកចឹងឯងបានសំដីទេណានិយាយមែនតាំងការឲ្យមកស្អកហ្មងសំដីបងចៃដឲ្យធ្វើការធ្ងន់ណាគ្មានកន្លែងគ្រឹះទេឡើងកប៉ិតអាអត់កន្លែងគ្រូតនឹងបាត់មុខអត់បានណាបាត់អត់បានហ្មងបងប្អូនដែរឃើញផ្លែអាបាត់មិនបានតែពាក់លុយគេតាមទីឡើងបងប្អូនដែរឃើញអាផ្លែក្រូចថ្លុងគេដាក់ហាថ្ងៃ3ថ្ងៃឬសោះប៉ុណ្ណេះនិយាយប៉ុណ្្នឹងក៏ខុសដែរអរគុណតាឡាចូលមកកានកម្មវិធីរបស់យើងវិញបាទបងប្អូនទាំងអស់គ្នាគឺល្បីនៅលើ Facebook ក៏ជាកូនបាទរបស់តារាល្បីៗនៅក្នុងកម្មវិធីរបស់យើងតបងគេចិត្តផេសស្គាល់ហើយបាទកូនបងសេតីបាទពីកោបពវយន់បាទកូនកញ្ញាសុកសមវតីបាទជំរាបសួរអ៊ំពូមីងមកបាទបានសំដីដូចម៉ាក់គាត់ចាំរៀបសួរអាចជាជំរាបសួរដែលតបមកពីមិនមែនស្រុកស្មែទេអូនទីមកពីអាមេរិកមកពីអាមេរិកចេះញ៉ាំសាច់ក្រកទេអូ no អូ no អត់ចឹងតែធំឡើងបានចេះជួយជិះញ៉ាំ hot dog ទេចូលចិត្តទេនេះកាត់តាមមកតែចូលចិត្តចូលចិត្តក្រូចញ៉ាំងៅទេក្រូចញ៉ាំងៅអត់ទៅញ៉ាំញ៉ាំចាជូលីចាក៏ទៅក៏ទៅផ្លៃផ្លៃចឹងណោះបាទនេះល្មមនេះវិញទៅលុកទៅលុននេះវិញគេថានេះអាចវិចដាក់កប៉ៅបានខាងនេះដូចតណាប់ចេចឹងបាទទូចទៅចេជៀននេះអាំងឥឡូវជូលីម្ដងមានផ្សួរអ៊ំពូមីងផ្សួរពូមីងបងប្អូនទាំងអស់គ្នាចាចាចាឆ្នាំនេះជូលីយុម៉ានហើយអាឡេកាន់អាយុ7ឆ្នាំអូគីឡូគីឡូ33គីឡូ33អាយុម៉ានអាយុ7ឆ្នាំគីឡូ33ចុះបើអាយុ17 17ឡើងមកតោតហើយចាអូនជីជីវិញ100ចា100ឯងមិនមិន3ម៉ានគីឡូ3ម៉ាន33 33ចុះជីជីគីឡូម៉ានអូន42អូ42ដែរណោះចាប់អូនតើឈ្មោះអីឈ្មោះហាណាឈ្មោះហាណាមានសួរអំពូមីងដល់មាត់ឈ្មោះអីឈ្មោះហាណាឈ្មោះហាណាមានសួរអំពូមីងជម្រាបសួរអំពូមីងជម្រាបសួរអំយាយតាសួរអំយាយតាជម្រាបសួរអំអ្នកភ្លេងចាអរគុណចាអូនជម្រាបសួរញ៉ាំខ្ញុំឈ្មោះសាសាមានអាយុ10ឆ្នាំហើយរាល់ថ្ងៃបើកហាងភូមិកិលាចាំទៅមកស្អាតទៀតប្រម៉ូតលៀសគាត់ខ្លាំងមើលភូមិមកគ្រឹះលៀសអូនបើខ្លួនឯងហ្មងហ៎ភូមិមកគ្រឹះលៀសបើខ្លួនឯងហ្មងភូមិមកគ្រឹះលៀសដូចបងធ្លាប់តែញ៉ាំនំដែរចាចាតែយើងទៅអត់ដែរឲ្យលុយគេគ្រប់ទេអូអញ្ចឹងមកឲ្យឈប់ទៅណាហើយមិនត្រឹមលៀសត្រឹមខ្នងទេមកកតោពីកតោមកកចៃពីកចៃអត់ឲ្យលុយគេទៀតណែណែវាយចៃឡៃហ្នឹងចៃអត់ឈឺយកតែចៃរុកវិញរុកកន្លែងណារុកល
ซาអរគុណលើតោះចាប់ដើមចែកតោះមេក្រុមម្នាក់ពីរពីរតោះដើម្បីប្រកួតនៅវគ្គក្រោយតោះអូណែណែអាណិតខ្ញុំធំធំតិចមកតែអាណិតទូចទូចហ្នឹងដោយសារតែពីមុនខ្ញុំធ្លាប់ធ្វើសង្សារកញ្ញាសុខមាវតី3ខែដែរបាទអញ្ចឹងយកកូនគាត់ចុះយកកូនគាត់ធ្វើកូនក្រុមចុះណែយកកូនក្រកមួយទៀតហ៎កូនមួយទៀតនៅខ្វាក់ដៅខាងនេះយកទៅអង្គុយតែកន្លះម៉ោងស្ងាប់ទៅនេះគ្រីមមួយអេមានបានដាក់ដោះគោមកហ៎កូនអូនញ៉ាំមែននំតោអូញ៉ាំហើយយកបោះចោលអត់អត់មកចូលញ៉ាំបាយតាំងទៀតឯងឥឡូវចឹងខ្ញុំផ្ដល់អតិភិយឲ្យពូគាត់រើសខ្ញុំវិញតោះតាឲ្យគាត់រើសអូនអូនអរើសពូមេយកយកណាពូពូណាមិញណាខ្ញុំយកពូផេកអូផេកយកលេពូផេកគីឡូធ្ងន់បានមកខ្ញុំ33គីឡូហាស្មីឥឡូវអូនណាអុយឥឡូវអូនណានៅមួយមីងខ្ញុំអត់មានអមេនបោះប្រយោជន៍ខ្មែងខ្មែងរើសឲ្យមកបោះប្រយងសិតពីក្នុងមកគីឡូធ្ងន់មកខាងឯងសិតបោះប្រយងអញ្ចឹងឲ្យឯងដាក់ទូចទូចម្នាក់តាឥឡូវអូនណានៅខាងមីងញងខាងនោះយកខាងណាមកទូចមកខាងមីងចូលចិត្តខ្មែងអត់អត់ចាំងឡុកមកញ៉ែញ៉ៃវិញដាក់កប៉ាល់ចាស់មីនមកអូនមកមកខាងនេះមកកូនមកចាស់មីនយកខ្មែងខ្មែងចិត្តគ្នាហ្នឹងហើយហ្នឹងហើយខាងលៀសទៅនៅខាងសក្រកទៅត្រូវហើយនៅខាងលៀសមិននៅខាងខ្ញុំមិនត្រូវអរគុណតាសំជឿនៃការវេទិកាតោះចែកបានពីរដែរងាល់បានមេក្រុមគួយហើយមេក្រុមគួយហេតែខុសព្រះបាយនេះចង់និយាយថ្ងៃក្រោយយើងចាស់ហើយយើងកំពុងតារាកិត្តិយសមកយកធំធំតិចមកដល់ចាប់ក្តាមដាក់ចង្អេងបាទអរគុណវគ្គក្រោយយើងជួយជាមួយតារាកិត្តិយសរបស់យើងបាទគឺប្អូនបាទឆេមប្រសិទ្ធបាទ K-pop ហ្មងបាទអរគុណអញ្ញាសម្រាប់ផ្លែសិនទទួលបានកាន់កម្មវិធីនេះឧបត្ថម្ភធំដោយបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងឌុយគ្រូជួយអភិវឌ្ឍខួរក្បាលនិងភ្នែកគ្រូសារីរីសុខភាពល្អញ៉ាំប្រាស៊ីយូសកំដៅអ្នករត់ពេលញ៉ាំអាហារDownload your cup of tea for the reward app and let it down. Sting! Keep it for a call that keeps fire!ខ្ញីទឹកខ្មុំឌូដាវីសញ្ញាស្រីស្អាត2មួយកញ្ចប់តែ1000រៀលប៉ុណ្ណោះស៊ិនរ៉ាមៀនមានរសជាតិកូរ៉េរសជាតិពេញនិយមគុណភាពលេខ1ពីប្រទេសកូរ៉េសហការឧបត្ថម្ភដោយអូនរឹងមាំស្មីសាងសង់កាន់តែរឹងមាំសាងសង់ដោយមោទនភាពពេទ្យសិជ្ជៈបូការីស្វ៉េតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វ៉េតបាទវគ្គនេះយើងជួបជាមួយនឹងតារាចម្រៀងបាទតារាកញ្ញារបស់យើងបាទសិតតែជាបាទកុមារីរីឯតារាចម្រៀងវិញកុមារាវិញកុមារាចាតែគាត់ចង់ថាគាត់មានសមត្ថភាពចាពិសេសព្រោះនៅក្មេងៗនេះគាត់មានភាពក្លាហានឆ្លាតវៃហើយគឺថាអត់ខ្មាស់ហេចាបាទអរគុណបាទសូមជួបជាមួយនឹងបាទបងប្រុសឆេងប្រសិទ្ធតែខ្ញុំសូមជើញThat ice comes, chef, five of that white comb. This one, but them hood girls, them good girls, them max to be silent, wild and limiting up in the city. Got chucks on where Sarah Brown and they kiss myself at your bridge. At too hot, hot damn. Call the police on the band. Too hot, hot damn. Make a dragon wanna be tired, man. At too hot, hot damn. Say my name, you know who I am. At too hot.Hot damn, man I bang about edging it to break it down. Girl, say your hallelujah. Girl, say your hallelujah. Girl, say your hallelujah. Cause uptown funk gon' give it to ya. Cause uptown funk gon' give it to ya. Cause uptown funk gon' give it to ya. Saturday night when I'm in the spot. Don't believe it, just watch. Come on. Yeah. Don't believe it, just watch. Oh!Yeah. Don't believe it, just what? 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 Hey, hey, hey. Oh, stop. Wait a minute. Fill my cup with the flicker in it. Take a sip. Soundy check. Hoo-yo, little spricks. Got the halo. Hollywood. Jackson, Mississippi. And we show up, we gon' show out. Smooth and the fritz, I sip it. I'm too hot.Hot
damn. Call the police and the fireman to do what? Hot damn. Make a dragon wanna be tired man to do what? Hot damn. Say my name, you know who I am to do what? Hot damn. And I bang about and you need to break it down. Girl, sit your hallelujah. Woo. Girl, sit your hallelujah. Girl, sit your hallelujah. Cause uptown funk don't give it to ya. Cause uptown funk don't give it to ya. Cause uptown funk don't give it to ya. Saturday night, better in the spot. Don't believe it, just watch. Come on. Yeah. Don't believe it, just watch. Oh. Yeah. Don't believe it, just watch. Don't believe it, just watch. Before we leave, let me tell you something. Uptown found you up. Uptown found you up. I said uptown found you up. Uptown found you up. Come on, uptown found you up. Uptown found you up. Uptown found you up. Uptown found you up. Come on, dang. Chop only. Have you sex and if lonely? Have you freaked and only? No bang about. Come show me. Come on, dang. And the lonely. Have you said it night when in the spark? Don't believe it, just what? Come on. Yeah. Don't believe it, just what? Oh. Yeah. Don't believe it, just what? Don't believe it, just what? ស្មាពិធីកយុបានហើយចឡំស្មាខ្ញុំអាយុ11ឆ្នាំ11ឆ្នាំមកខ្ញុំដល់ពេលឃើញអូនជ្រៀងចឹងនឹកឃើញសំណោះ12ញ៉ាត់អត់ទេកូនខ្ញុំថ្ងៃមុនខ្ញុំមើលពេញចិត្តអត់ថ្ងៃឲ្យឡើងមួយកូនជីជាមួយព្រះនាងហ៎ចាខ្ញុំថាចេះមិនកូនឯងមើលថ្ងៃហ្នឹងសុបាយហ៎ខ្ញុំក៏ខឹងកូនខ្ញុំខ្ញុំអត់តែសួរអារម្មណ៍ថ្ងៃហ្នឹងមើលសុបាយហ៎ពួកខ្ញុំភ័យចង់ងាប់ខ្លាចអង្គមអ្នកមកបាវអត់អីទេគឺក្មេងៗក៏សុបាយណាប៉ុន្តែដល់ពេលចាក់សូខ្លួនឯង user ក៏ដេកភ័យដែរអត់មានទេខ្ញុំគិតថាមិនសូវអីទេគឺជាមិនមានអីទេតែប៉ុន្តែខ្ញុំខឹងកូនខ្ញុំថាចេះកូនឯងមិនក៏អត់លេងអញ្ចឹងមានឱកាសលេងជាមួយនឹងព្រះនាងហើយមិនងាយណាកូនឲ្យកូនលេងហ្មងគេខ្លាចកូនឯងមិនក៏មិនអមម៉ាក់ឯងមិនក៏មិនប្រាប់កូនឲ្យស្លៀកឲ្យស្អាតបាត់ម៉ាក់ឯងមកគូមុខយ៉ាក់ស្អីកូនខ្មាស់ព្រះនាងចង់ងាប់អរេថាដូចបងកូនបងមីអីជីអត់និយាយហ្មងបាទអត់និយាយបងគ្នាខ្លាចដែរថាបើសិនគេឲ្យគាត់ស្លៀកពាក់ឲ្យស្អាតគាត់លេងដល់ពេលឲ្យគាត់ធ្វើចង់គាត់ថាខ្មាស់ព្រះនាងមកយ៉ាក់មកស្អីណាណៃតបតាមពិធីករពិធីការនេះគេឲ្យរៀននិយាយពាក្យគេហៅបរិយត្តស័ព្ទហ្នឹងហើយដល់ពេលតបុយនិយាយតែពាក្យលោកទាំងអស់បាទរៀនត្រស័ព្ទបរិទេសាប់ទៅគេទៅពាកលោកសក់ណោះហ្នឹងហើយមានណាដល់ពេលខឹងខ្ញុំដល់ពេលខឹងខ្ញុំខឹងខ្ញុំខឹងអីរត់ដងឲ្យថតហើយទៅវិញហើយសុំសម្បត្តិឲ្យសារហ្នឹងខឹងលុយកម្មវិធីមានឲ្យខ្ញុំណាចាំទៅចឹងនេះទៅតបាត់ទៅតបាត់ខ្ញុំត្រូវដាច់មកនេះនិយាយទៅកោតសាទេថាដូចប្អូនឆេប្រសិទ្ធហ្នឹងចាគឺថាក្មេងៗឥឡូវគឺគាត់គាត់កើតមកគាត់ស្អាតហ្មងណាចាអត់អក្រក់ដូចចរន្តពេកទេចរន្តខ្ញុំកើតមកចរន្តអត់ចរន្តហ្នឹងបងនឹកឃើញថាបងខឹងម៉ៃយយតាគេជួបកូនអក្រក់ហ្មងហ្មងមិនច្បាច់កុយងាប់ទៅចឹងអក្រក់មែនតើណាអញកាលហ្នឹងអត់ទេចរន្តការខ្ញុំកើតហ្នឹងវាមិនមែនបានទេថាឥឡូវកើតទៅតែចរន្តបត់ជាមួយលោកពូភិបសវត្ថិបត់ទីនោះម៉ែគេកើតមកប៉ែត3ធ្លាក់ទៀតបាទគឺអើចង់និយាយថាដូចប្រសិទ្ធគេកើតសិននៅសម្ភពហ្នឹងហើយមើលសិននៅសម្ភពគេងសិនម៉ាស៊ីនជាក់បន្ទប់ VIP គេកើតឆ្មប
ខ្ញុំកើតមកនឹងកើតនៅដៅដែលគេតម្លាក់បេហើយមិនមែនអាលូនណាយនគេតម្លាក់បេហើយគឺខ្ញុំកើតទៅវាតែកាលហ្នឹងកើតធម្មតាទេកើតធម្មតាកាលហ្នឹងមកខ្ញុំភ័យបេនឹងពេកហ្នឹងអូកើតអត់ទាន់ហុកខែផងគាត់លឺបឹងខ្ញុំខ្លាំងមកហ្មងអូចង់មកគ្នាអាក្រក់យ៉ាងណាតាមពិតកាលនៅក្មេងហ្នឹងគឺពេលដែលតងួនខ្ញុំហ្នឹងណាបាទគឺតាមពិតខ្ញុំត្រូវកើតនៅសហរដ្ឋអាមេរិកអូបាទដោយសារតែពេលហ្នឹងគឺចិត្តគ្រប់ខែហើយក្នុងរដ្ឋណាដែរថារដ្ឋអាមេរិកហ្នឹងរដ្ឋណាដែរអឺរដ្ឋBoston Boston Boston មិនមែន Melbourne ណាអូ Melbourne អូស្ត្រាលីណាហើយការពិតបើខ្ញុំកើតនៅលើយន្តហោះយើងត្រូវបានមកជីវិតហ្នឹងយើងជីយន្តហោះអត់អស់លុយទេយើងជីទៅប្រទេសណាក៏បានដែរចៃដតនេះលើយន្តហោះហ្នឹងអត់កើតបើកើតលើតុកមកទៅកង់3ហ្នឹងកើតលើកង់3ហ្នឹងតែគេប្រាប់បងថាប្រែកឯងកើតលើកប៉ាល់កប៉ាល់អីគេកប៉ាល់ទីតនិចបាទកប៉ាល់ទីតនិចល្អហើយមានកប៉ាល់ទីតនិចណាកប៉ាល់ដឹកជុងកាលហ្នឹងលើសោថាទីតនិចលេចកាលហ្នឹងលើសោថាម៉ែគាត់ប្រាប់ថាមកយាយប្រាប់ថាកាលហ្នឹងកំសត់ណាកាលកណាត់អូនកើតលើកង់3ចាំមកកង់3ហ្នឹងឆេះទៀតកើតហើយភ្លាមឆេះកង់3ហ្នឹងហើយកង់3ហ្នឹងឆេះហើយគ្នាឃើញម៉ូតូកង់3វាឆេះមិនដឹងបោទៅណាបោទៅបុកផ្ទះផោះពុកញងឯងហ្នឹងឆេះផ្ទះពុកញងអមកខោទៀតតែអូនឯងទៅធ្វើណាឯងមកដែរអូប៉ាប៉ាមកដែរចំពោះប៉ាគាត់បាញ់ខ្ញុំរកកន្លែងឡងនោះតែឡងចុះឡងត្រូវផ្ទះប៉ាហ្នឹងឥឡូវលោកប៉ាភ្លើងហ្នឹងមានណាកាលហ្នឹងឆេះឆេះហ្នឹងគាត់មិននៅទៀតទេម៉ែយោឆេះដល់ទាំងផ្ទះមកហ្នឹងហើយឆេះដល់ផ្ទះម៉ែយោហ្នឹងម៉ែយោពលុតអត់មានធ្លាយដែរតែម៉ែឯងទៀតទេឆេះតែម៉ែយោហ្នឹងគាត់ដល់ម៉ែយោពលុតហើយវានៅលងើកខ្ចោលមកប្រើមកឆេះផ្ទះកាច់ដោអស់ពីទៅវិញអរគុណចូលការកម្មវិធីរបស់យើងវិញបាទមេដាយការសិក្សាបាទក្មួយឥឡូវបាទធម្មតាណាទីម៉ាណៃថ្នាក់ទី5ថ្នាក់ទី5បាទមានរៀនភាសាអីទៀតទេរៀនបាទឃើញជាអង់គ្លេសល្អអញ្ចឹងរៀនជើងឥណ្ឌាឯងបាទអត់ទេបាទឃើញជើងភាសាអង់គ្លេសបានល្អចេះជើងភាសាឥណ្ឌាទៀតអត់យាពាក់គ្រូចញ៉ាំងៅសួរមកខ្ញុំអត់ទេខ្ញុំនិយាយមែនណាខ្ញុំមើលតើអូនពិសិដ្ឋក្មួយហើយក្មួយចុះប្រសិទ្ធភ្នំប្រសិទ្ធអូភ្នំប្រសិទ្ធអំមើលទៅកាន់ក្មួយហ្នឹងមកវាស៊ីអត់អំទេមីងបានខ្ញុំអត់ទេនិយាយមែនដូចស្ដាយចេញមកដងជាអ្នកសិល្បៈហ្មងការរៀបចំខ្លួនទាំងការស្ដាយរួមមីងមើលមិញឡើងរុយចូលមិនទួនអត់ដឹងទេណាខាងហៀទឹកមាត់ដល់ថ្នាក់ប្រេកលុកដៃឆ្កេះខ្វេះកាយអត់ដឹងហ្នឹងអូខេងាប់តែខ្វះអត់ដឹងទៀតលើកេះប្រាប់នេះខ្ញុំសរសេរសុំឲ្យជីជីទៅឈរខាងតបួយមកឈរខាងនេះវិញព្រោះអីប្រសិទ្ធគាត់រសាងាកមកខ្ញុំជិតតែឃើញជីជីនេះមើលទៅដូចតាណាប្រភាមើលណាពិបាកមើលធ្វើបាបភ្នែកក្មេងអត់ទេនិយាយមែនស្រឡាញ់ហើយស្ទាយចេញមកអែមែនតើអឺដូចកេរប៉ុន្តែកូនខ្មែរគឺស្អាតអញ្ចឹងចា៎បាទតោះថាតែមើលភ្នែកភ្នែកបើកអស់ហើយកូនចិនបើកអស់ហើយកូនភ្នែកកាត់ទៅប្រកុយបាទតែខ្ញុំមកឲ្យតាចូលវាប្រកួតជំនាមដល់តើមកកូនសេតីមកជួយតែគ្នាចាស់មីនមកចាស់មីនដូចស្ងាបីដងអូបាទចាស់មីនមិញគ្នាអៀនពេប្រសិទ្ធគេលើកអាវមកចេញផ្សិតដល់គេអាយនេះចាស់អីចាស់មីនអើកមើលប្រសិទ្ធស្អាតទេសង្ហាសង្ហាអត់កូនអូយអូយប៉ណ្ណឹងអូគេមើលអត់ចូលទៀតលោកឲ្យប៉ណ្ណឹងហីអូអូគេអៀនគេមកទៅនេះច្បាស់ណាស់កាត់ទៅម៉ែច្បាស់ណាស់អូម៉ែគេលេងចរិតចឹងឯងឲ្យតែពេលណានៅចិត្តពិធីករណាស្អាតអត់ប៉ុន្តែលេខទូរស័ព្ទហុចអីគេហើយហ៎ដូចមន់អញ្ចឹងគេទៅតែមកមិនគេក្រាបតាមក្រោយបាទឃើញលៀនដាតចឹងកាន់តែដូចម៉ាក់ណាបាទអ្នកទី1ណាទី1បាទតោះឥឡូវចូលកាន់កម្មវិធីវិញត្រូវច្រៀងបទចម្រៀងតពីប្រសិទ្ធចាអឺចាំតែចាំមកចាំមកបោះការប្រកួតអីនេះមកចាំអត់ចេះយើងឈរហ្នឹងសិនទៅអត់ចេះយើងត្រូវឈរយើងហ៎អត់ចេះច្រៀងរាំអេក៏លោប៉ះចំបាត់ណាយើងចេះចាស់មីនហ៎អត់ចេះហើយសឹកសមាបតែអត់ចេះបរៀនកូនឲ្យច្រៀងអីបរៀនស្អីបើគាត់ថាការរហូតហ្នឹងអូការរហូតការរហូតហ្នឹងហើយការរហូតមកពីធ្វើការវិញតតបាល់ទេតែឡូវមិនគេសូនបន្ទុកអីចឹងហ៎សូមបងការប្រកួតហ្មងហ៎ចឹងឲ្យបន្ទុកម៉ាននៅសូនក៏ដាក់សញ្ញាសូនសូនអរេឲ្យប្រសិទ្ធជាងសិនណាក៏លបប៉ះចំបាត់ណាគាត់ចេះគាត់ថាបានណាតែឡូវមកឈរសិនមកឈរសិនតោះចាំអត់ចេះបាទកូនក្រុមខ្ញុំហ៎អត់ឈរអត់បានលុយឲ្យខ្ញុំកូនក្រុមប្រែកឯងក៏តោះសិតអូនលេខហ្មងតោះឡូវខ្មួយពេញចិត្តលេខ1 2 3 4លេខ
លេខលេខចិត្តលេខហ្មងតិចទៀតរត់ទៅវិញទៀតឥឡូវអត់ចេះរាប់លេខទេលេខ1លេខ2លេខ3លេខ4កូនចេះដល់100អឺចេះដល់100អរិពូមានថាចេះយកលេខលេខ1លេខ2លេខ3លេខ4យកលេខហ្មងយកលេខ2បាទ listen តោះ listen Beyonce listen ឯគ្នា2បូក2មិនដឹងហ្មងហ៎ទៅវិញទៀតទៅវិញមកនេះមកនេះមកចុះគាត់លើ listen ទៅវិញអូច្រឡើមដូចម៉ាក់ទេណោះListen to the songs here in my heart, a melody I start, but can't complete. Listen, you sure? Chinua, on chieng to, on chieng bat to con.ລະຈະຮ້ອງຫມດຮ້ອງກະບານປະຕູໄດ້ຮ້ອງບານປະຕູຫັ້ບານລຸຍຫັ້ບານລຸຍຢູ່ຕຶງກະອາດຕຶງກໍກອບຕຶງອີ່ຫັ້ຈັ່ງກົມປະຄົມຄແມງຫັ້ວ່າຖ້າຄແມງຈ້ອງບານສູນໃຫ້ឲ្យສູນລະກໍສູນສູນປະຕູຈາພເລງບານໃຫ້ຈະມາຄແມງຄາເກຄັ້ງຈັ່ງນັ້ນໄປນໍາຕຶງອຶກໄວ້ເບິ່ງກົ້ນມາເອີຍແມ່ແມ່ອັດມາປະບົກຫມົກນະຕໍ່ຈະກົມແປຈາຍຕໍ່ບາງຂ້ອຍຈັດຈາຍຕໍ່អឺព្រើឲ្យព្រើព្រើសិនណៃវិញយកតាណៃឥឡូវបានដៃបងព្រើឯណាប្រើឲ្យអូនព្រែកស្អាតជីជីណៃអានេះស្រីលើគេព្រើគេព្រើមិនក៏បានដែរមិនអញ្ចឹងហ៎បាទបាទបងតិចឲ្យខ្ញុំទៅត្បល់តណ្ឋពធាចុះហើយស្បានត្បល់បានឯងគេគិតថាឲ្យត្បល់នឹងគេត្បល់ងាយងាយមែនអើជាកោខ្សលប្រើអនប្រេកទៅបេះពត្រីឲ្យបងញ៉ាំមួយទៅបេះតណ្ឋពធាណៃបាត់ហើយទៅបេះតណ្ឋពធាអីអាងាយបាត់អាយបាត់អីលេងទៅប្រើឲ្យអនប្រេកតែកុំឲ្យខ្ញុំទៅបើកមាត់ទៅបុយប៉ាឲ្យអូនព្រែកអូយហត់ណាស់ទៅបាត់ដងទៅលើឲ្យបានទេតោះដៀលខ្ញុំមកដៀលខ្ញុំមកខ្ញុំចូលឲ្យអង្គុយដៀលខ្ញុំខ្ញុំសាពេញចេះប៉ាឲ្យអូនព្រែកតែថើបជីជីមកសើតាអាណាត់ប៉ណ្ណឹងបានហ្នឹងតែអត់ឲ្យដើរមកឲ្យវាមកឲ្យវាទៅធម្មតាអូនវាទៅឲ្យវាឲ្យតែសម្លេងស្កែព្រោះចេះទៅទៅកាអូខេគាត់ដើរវាទៅថាប់ដែរបងដល់ហើយតាមសនំប៉គេសុកចិត្តលះបងផ្ពាល់ឲ្យវាឲ្យទៅស្កែសម្លេងស្កែព្រោះទៅថាប់គេមិនសើតតែខ្ញុំផ្លាច់តែព្រោះឆ្អែតឲ្យគេអត់ឲ្យថាប់គេឲ្យថាប់គេឲ្យស្រាប់ខំវាផងខំព្រោះផងទៅដល់នោះគេហុចស្បែកជើងឲ្យថាប់ក៏មិនទៅអរេគេសុកចិត្តឲ្យថាប់គេឲ្យព្រោះទៅប៉ុណ្ណេះហើយពេកដល់ទីទៀតត្រង់ជើងបោះឆ្កែឡើយគួយមែនណាឈរនេះហើយមកអេគេអាចមានជើងពេលខ្លះគេខ្លាចអូនឯងអូនឥឡូវចាត់ទុកចេះទៅណាបើគេតាំងយើងថាជាឆ្កែទៅថើបគេយើងចាត់ទុកថាគេជាលិមួកយើងទៅហាត់លិមួកទៅហើយនោះមកគេទីមកឲ្យគ្នាព្រុសឆ្ងាយមែនអូតើអូនហ្នឹងឃើញតាពុត្រាមកថ្លឹងអឺបងសុំអង្គុយឈប់អង្គុយរក្សាសម្ដាប់ធ្នាប់តិចបងមិនកោះឈប់ទៅណាបងណាអញស្មានគេយកខោប្តីពាក់វាមិនទេបងវាឲ្យព្រុសហ្នឹងតែកូនចៅខ្ញុំចាញ់ហើយគេត្រូវប្រើខ្ញុំសាហាវវិញអូនណារកសរងបងមួយឲ្យមកព្រុសផងអូនព្រុសផងណាវាយកដាក់ដាក់ឆ្កែវាអញ្ចឹងបងព្រុសចាប់បានថើបបងអូនេះទីអន់ពេកហើយដូចអន់ពេកយ៉ាងណាយើងឲ្យគេថើបសួរពួកឥឡូវអូនអាចដេញចាប់មិនក៏បានណាឲ្យតែបានថើបមកសើទៅអេមិនដាក់ណាស់ឆ្កែហត់ខ្ញុំដាក់ណាស់ឆ្កែហត់ឆ្កែហត់អោអោម៉ៅទៅអោម៉ៅហើយអូនអោម៉ៅហើយអោម៉ៅហើយគេគួមកបែរគាត់ថើបក៏មានម៉ៅណាតើប្រសិនតើដល់បានថើបហើយមកធ្វើអុសកលាទៅអោម៉ៅខ្ញុំខ្ជិលទៅថើបនៅហាងស៊ុបអត់អស់លុយអស់ថ្លៃស៊ុបថ្ងៃញ៉ាំបាយប៉ុន្មានដងគីឡូបាយ3ដងម្ដងម្ដងម្ដងបានចានម្ដងមកចានចាននេះគេចានចានកធនម្ដាមកចានកធនចានធម្មតាចានប៉ុណ្ណាសុំធ្វើដៃតិចបានចានប្រហែលជាប្រពន្ធធំជាងនឹងតិចអូអត់ជឿអត់ជឿអត់តែគេសម្បកកលោតែអូអូគេចេះសម្បកកលោតាំងក្មេងទៀតអូយតោះមកហើយលេខហ្មងក្មួយលេខ1លេខ3លេខ4
គញ្ញាលេខ1បាទលេខ1ត្រូវមៀតហ្មងម៉ាប់ម៉ាប់បត់អូខេចាក់ចោលចាក់ចោលម៉ាប់ម៉ាប់ម៉ាប់កម៉ាប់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 កម៉ាប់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 កម៉ាប់ម៉ាប់ម៉ាប់កម៉ាប់ឡើងឈូតម៉ាប់ម៉ាប់ម៉ាប់កម៉ាប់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 កម៉ាប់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 កម៉ាប់ម៉ាប់ម៉ាប់កម៉ាប់ឈូតមកប៉ុណ្ណឹងមានអីមកល្អអូខេតរួយតរួយមកឡើងមកមកមកថ្ងៃសិនសិនសោឡាត្រូវប្រមាថ្មកម៉ាប់ម៉ាប់ម៉ាប់សសសក៏តបព្រៃតាំងមកប៉ុណ្ណឹងមានអីមិនអកម៉ាប់ម៉ាប់ម៉ាប់តែក៏មកម៉ាប់ឡើងមកម៉ាប់ម៉ាប់ថ្ងៃសិនសិនសោឡាត្រូវសែម៉ាប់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 ចឹងសរុបមកជាងត្រូវគឺបាន10បន្ទុកអូ10បន្ទុក10ឲ្យអូនកម្មវិធីគេមានតែមួយទេអូនណា10តត10តសិតចេញលុយខ្លួនឯងកម្មវិធីគេឲ្យមួយបន្ទុកអូនណាសុំសរងមួយមកអញ្ចឹងជូលីខាងក្រុមបងបាទមិនវាក៏លូនណាខ្ញុំខ្ញុំខ្ញុំអូខាងប្រែចុះចឹងតបាទមិនវាក៏លូនណាទាំងពីរទៅវាប្រែអូណាជីជីបងខ្ចីអាក្រៅតិចអើអត់បានទេបងញងឲ្យញងដោះអើក្រៅតិចមិនចេញពធីទេបាទញ៉ាំឲ្យណាក៏យល់ធ្លាប់យើងទៅថត់កូនមួយគ្នាបងដាក់ហើយប្រមាដាក់សិក្រពញ៉ាំណៃញ៉ាំដែរឥឡូវនឹកឃើញថាបងញងគាត់ជាស្ត្រីភេទបាទយើងគួរប្របាយើងមិនគួរធ្វើអីវាល្អទេមិនគួរធ្វើមិនល្អទេបាទស៊ីជើងម៉ាមែនបាទគឺក៏រថាសូមឲ្យបងខ្ញុំប្រើអណ្ដាតបាទគឺថាជារុញបាទទឹកសុតនេះពីនឹងទៅដល់ជើងតាបួយងាយងាយបំផុតបាទងាយងាយបំផុតបាទបាទសំជើញបងបាទអរគុណបាទនេះបងយកយល់បងដល់ប៉ុណ្ណឹងនេះមិនមែនជាការសងសឹកទេគឺជាការវឹកហាត់ដាតបាទនេះហាត់យើងហាត់ដាតទៅដើម្បីប្តីយើងទេតាមប៉ុនបងអត់ដែរបាក់បងអត់ដែរសូវបានប្រើដាតទេបាទចាពួកអីបងមានបញ្ហាគេថារលាកតងសួតអូបាទចុះលាកតងសួតវាមានតាក់តោអណ្ដាតទេអញ្ចឹងបងត្រូវចំតាត់ធម្មតាឬមួយក៏មិនបាច់ចំតាត់ទេអត់ទេអាខាងក្រោយសុំខ្ពស់ជាងក្បាល2ហ្វីតអូត្រូវម៉ៃយយដាក់អណ្ដាតចឹងហិចអូគាត់សិតជាមួយក្រោមឡាននោះនេះស្រីបងយល់ស្រីបាទអីគេសាររបស់អត់ពីនឹងឲ្យទៅដល់នោះបាទខ្លីទេបាទអាយតដល់លោកតបុយហ៎បាទចង់ដល់ក្ដៅចង់ហួរក្ដៅមិនបញ្ហាមែនទេអត់បញ្ហាទេបាទបងសុំតាមណ្ដាតទេអូនបាទធ្វើម៉េចមកណ្ដាតទៅដល់តបុយបងមកណ្ដាតទៀតប្រយ័ត្នតាមលមៀចកូនប្រយ័ត្នអេតាំងទៅអូនជួយតបផងអូនប្រសិទ្ធហាយជើងអូនទេមិនដាច់គេហាយជើងវិញធ្វើម៉េចណ្ដាតទី2ឲ្យទៅដល់ប្រសិទ្ធចេសមីនហាយជើងអូនអេហាយជើងដែរត្រៀមបងតាបុយហាយជើងមកបងហាយជើងបងហាយជើងអត់សុំផ្ទាត់ណាបាទអត់អីទេឲ្យយកមុខថាឥឡូវលើកលែងដាតមួយចុះយកមាត់ក៏បានមាត់បាទមាត់ទៅមាត់បងខ្លាចទៅទៅកន្លាទេបងបងខ្លាចជាមួយថាច្រមោះទុំធ្វើវាបុកមួយនេះហាយជើងជួយជួយរាប់ទីអូនរាប់1 2 3បាទសុំភ្លេងកំដរការរំកិលផងអូនរាប់ដល់80អូនព្រោះអីបងត្រឡប់តែពេលធ្វើអីចឹងបងរាប់ដល់80បាទអត់មើលដាតទេអីនេះដាតមនុស្សមែនដាតនេះបាច់ភ្លេងសុំបាច់ភ្លេងព្រោះខ្ញុំតែចេញភ្លេងលេខថោមហ៎អូអត់ទេថោទៅអីមកវិញរកគីបាញ់ណានេះអូយអត់អត់ដល់មកណាអស់ជួយជួយគាត់មកណាដល់មកណានៅទេតតដល់មកអូដល់មកដល់មកដល់មកហើយបាទម៉ាញ់ហ្នឹងបាទអស់គុណម៉ោងអស់គុណម៉ោងដែលបានដល់មកបើមិនដល់ទេខ្ញុំត្រូវលឹតពីនងចេញមកវិញអូយជួមជកងហើយតែដើម្បីកុំអោយបរិយាយបរិធានគឺសូមអោយបងខ្ញុំបាទពំទឹកសុតមិញឡើងលើឆាកវិញបាទអស់មកហើយអូនចាំបើលកអុយសល់ទៀតមិនអីទេទុកនងហើយវែកក្រោយប្រាអូនឯងពំឡើងមកវិញតោះតោះមួយហ្នឹងតោះតោះ
អូខាងហ្នឹងបាត់កុំលេងដីដឹងចេះអត់ចេះច្រៀងអត់ចេះច្រៀងអត់ចាហើយកូនក្រុមខ្ញុំទៀតហើយបាទលេខ3លេខ4យល់អីម៉ានចាញ់ទៀតហើយអញគាត់ឃើញមុខយល់លេខម៉ានលេខ3លេខ4លេខ4លេខ4រើសលេខធ្វើឯងចេះចង្កេះរៀងរាវចង់កែរៀងរាវអើយដូចស្រីទៀវដូចតែបញ្ញាអើឡាចង់កែរៀងរាវអើយដូចស្រីទៀវដូចតែបញ្ញាអូនរងសំអងចាដូចកញ្ញាតារាចន្ទអូនរងសំអងចាដូចកញ្ញាតារាចន្ទជាអារម្មណ៍គ្នានៅបាញ់ផប់ជីណាហ្នឹងបងសូមទឹមស្មាតែលឺណឹងបងសូមទឹមស្មាជីវ៉ាអូនកៅកំប្រកកាន់តើបាច់យកច្រើនតើពោះបាច់យកច្រើនចេះអូនចេះបាត់អីហ៎កែពាក់មួកកងកែពាក់មួកហ្នឹងគេជាងមកយើងអូចេះតែបាត់កងកែពាក់មួកកែពាក់មួកហ្នឹងមកមួយទៅមកកែពាក់មួកអើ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 គេជារួមទៀតកញ្ញាតិចតែឯខ្លាំងគុនជិះចាំហ្នឹងកងកែពាក់មួកជីងគួវាអើអើកែពាក់មួកជីងគួវាបាទមានរួចខ្លួនទេព្រោះបាត់មិនចង្កេះរៀងរាវទេបាទបាត់កែបនេះគឺថាឲ្យយើងលោតកែបទៅពំទឹកសុទ្ធនោះបាទអង្គុយសិនមកអង្គុយសិនមកបាទចេះស្រោមមកសោនហើយពួកជាបាទនេះចេះខំរំមិញចង់បកាច់ហ្នឹងអត់មានបានគាត់អាចជាងបានតិចតិចឲ្យមួយបន្ទុកហេប្រសិទ្ធអើយគេឲ្យដាក់បាត់ដៃក្មួយឯងជាងមិញនេះចង្កេះរៀងរាវហ្នឹងដែរហ្នឹងអញ្ចឹងសុំសុំតែកន្លះក៏បានដែរអូនឲ្យកន្លះកលាអូនឲ្យ 0.1 បាញ់ចុចជិះអូន0បានហ្នឹង 1.1 0.1 0.1 អាហ្នឹងបានប៉ុន្មានគូនអាហ្នឹងទៅ0ដែរតោះតោះអញ្ចឹងក្មួយឡើងនេះសម្រាប់តោះចាប់ដើមកំចែពាក់មួងគីងគួងពាក់អាវអើងអើយកែពាក់មួងនោះអឺបាទសុំពេលបាទសុំលេងហើយចាំចាំមកជើងបាត់នឹងស្អីខ្ញុំកងកែពួម10បាទហើយសូមអញកែបញីបានលោតកែបពីនឹងទៅដល់ក្រោមពងទឹកសុទ្ធមកវិញគ្នាស្លៀកឡើងសិចស៊ីនេះជីជីមានសរងហ៎អត់មានហ៎យកសរងមកសរងឆេម៉ែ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 មានសរងអត់ម៉ែម៉ែអូឌីមសរងមួយមកអត់ហើយបោះសរងអ៊ីមេក្រមសិនមកទៅខ្ចីផ្លែតអត់ទេសរងគាត់មកទឹកបោកម្ដងមិនហ៊ានស្លៀកឥឡូវមិនបាច់ពងទឹកសឹកក៏បានដែរសូមឲ្យលោតកង្កែបឲ្យជ្រៀងមកបត់ជាបានកន្លះបត់តោះអោះលោតមិនទេអូនណាលោតកែបចឹងអត់ចេះលោតទេចាំមិនប្រើឲ្យទៅថាតបុយទៅពីចង្រៃអីឥឡូវលោតកែបទៅថាតបុយម៉ាមកសើតនេះជាអ្វីដែលអូនចង់បានទៅដល់ផ្ទះក៏ប្តីអូនវាយដែរយូរមែនប្នៃកាចាប់ដើមមកលោតកែបកាពីព្រេងនីមានកង្កែបញីមួយក្បាលពាក់អាវភីឡុតពាក់ភីឡុតមិនហ៎ពាក់អាខ្វស់ហ៎ពាក់អាខ្វស់ហ៎ខោកបយផ្សារកឡូលេខ6ណាបានលោតលេខ6អូនមកទិញនៅថៃបានលោតចាប់ដើមលោតអោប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 ធ្ងន់គូតចង់ធ្លាក់ឬដូកបាតអោបកង្កែបញីមួយក្បាលនេះកំពុងតែលោតសំដៅទៅរកប្រុសស្អាតអោបចិត្តដល់ហើយអោបចិត្តដល់ហើយកុំប្រាប់ថាចិត្តដល់អស់មកអញប្រាប់ចិត្តទៀតទៅទៀតចិត្តដល់ហើយពេលនោះពេលនេះចិត្តដល់ប្រុសស្អាតស្រាប់តែកង់ទៅនៅមកកិនម៉ានេះក៏ឲ្យមកខ្សើសិនដែរនេះក
ចុះណាដល់បើយើងឆ្លងខ្នល់ចាំពេលកុងតឺន័រមកកុងតឺន័រណាមកជីលើឆាហ្នឹងអីអានេះឆ្នល់ទៅម្ល៉េះអូនសោះពីរនាក់ទៀតទៅតោះអាកុងតឺន័របើគាត់មើងកែបចេះមិនបត់អូនណាអូនមិញសង្ឃឹមលើកូនទាំងស្រុងហ្នឹងណាស្រីម៉ៅក្រាំងយើតោះចាំបាច់ហើយសល់លេខ3Sorry មិលៀនដង Sorry មិលៀនអូចាំបានហើយអូអូនឯងតើអត់ចេះលក់លៀក៏អត់ដាច់ដែរដាក់មក100ក្បាលទៅដាក់ blacking ចូលមកអត់ចាំដល់ air ចាំជ្រៀងហ្មងអត់មានចាញ់ទេវាមិនដាល់បាត់ចម្រៀងណាចោលមកឃ្លៀចាំឡៃដល់ហ្វ្រាំងបានច្រៀងយកហ្មងសំខាន់គេចេះបាត់ហ្នឹងអត់ទេដោយសារសិតមិញគេអាក់ដែរអញ្ចឹងចាំមកច្រៀងអែហ្មងទៅមែនណាពួកកន្លែងហ្នឹងវាតឹងឈួរហ្នឹងមកពីអ្នកភ្លេងលេងតឹងតឹងពេកឈួរយូយូឈួរគ្នាមិនខ្មែងឈួរមែនឈួររីអីនឹងស្អីជីវិតនេះតោះលើសិតមិនដែរតោះបាទឲ្យបន្ទុកអត់ឲ្យ5បន្ទុកអូ5ទេស្អីគេជាប៉ុណ្ណឹងបាន5បន្ទុក1បន្ទុកនេះសិតអាចបន្ទុកដាក់បាវពីផ្ទះមកមែនបន្ទុកគេឲ្យតែ1នៅឡាយឆាតតែជែកដៃតែជែកជើងអស់ហើយនេះអត់មានកន្លោតតែអញ្ចឹងអេឥឡូវយ៉ាងម៉េចដែរ1យើងចាប់ទោះថារួចគ្នាអត់មានរួចទេរួចគ្នាអញ្ចឹងតោះយើងទៅចាប់ដែរមិនចាត់ចែងមេក្រុមឥឡូវខ្ញុំប្រើឲ្យបងអូនប្រេចធ្វើត្រាប់តាមសម្លេងរបស់ខ្ញុំអូខេហ្នឹងយើងធូឆោឡើងធ្វើត្រាប់អង្គុយអើយថ្ងៃនេះរកដើរទៅខាងមុខបន្តិចសិនតបតបមិនដើរទៅធ្វើត្រាប់តាមសម្លេងហ្នឹងខ្ញុំនិយាយតាមឬក៏ឲ្យខ្ញុំធ្វើកាយវិការធ្វើកាយវិការឲ្យធ្វើតាមហ្នឹងតោះដើរសិនតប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 ទៀងតបតបតបទៀងមានមីនណាទៀងបាញ់អត់មានទៀងបាញ់ទេអត់តាន់ដល់អអូមេត្រតុំយ៉ាប់តោះតែសោចទេហាក់អីក៏សោចមេត្រតុំណាជុំដល់អូផ្កលន់ខ្លាំងអូលន់ខ្លាំងចុងក្រោយជាបាញ់ឡើយអើអាងប់អត់ជាពីផ្ទះទេណែបើយើងផាំងហើយខ្ញុំបានអីធ្វើផ្ទះទៀតមេឃអូមេឃត្រតុំណាអូមេឃបើកថ្ងៃវិញហើយអូមេឃបើកថ្ងៃហើយនោះគឺជាយន្តហោះតែតាយើងនិយាយធ្វើស្អីហេយីកាយវិការហើយកាយវិការអើនោះគឺជាយន្តហោះយន្តហោះតែតាអីណាចាណៃយន្តហោះស្ដៅចូលតាពីអញ្ចឹងជាយន្តហោះច្រើនតែឃើញយន្តហោះកោះពេជ្រទេហោះម្ដង5យន្តហោះតែមួយហ្នឹងយន្តហោះតែមួយអូយន្តហោះតែតាអូអូមិនមែនយន្តហោះទេគឺកន្ទុំរុយទេអើចាប់កន្ទុំរុយស៊ីសិនអើលុតគ្រូសាបើឯងធ្លាប់ញ៉ាំកន្ទុំរុយទេកន្ទុំរុយលីងអបអាកន្ទុំរុយមែនតើឬកន្ទុំរុយដែកកន្ទុំរុយមែនតើគេលេងឆ្ងាញ់អូមកចាប់កន្ទុំរុយតោះអើមិនស្រទុំធារហើយអីមកផ្លែស្រទុំ34ដងអាផ្នែកបន្ទោខ្លាំងណាស់ព្រាកព្រាកអាយអុយមកហើយមកហើយប៊ឹងវាបាញ់ដែរអូគុណច្រើនអត់អត់តាន់បាញ់ទេអត់តាន់បាញ់ទេតាន់ទេតាន់ទេណា
ចុះមកកាមអានបាញ់តបួយដើមមកព្រោះបាញ់ហើយមិញបឹងមិញហ្នឹងគេផ្ទុះពេកតោងអអូមិញបាក់ថ្ងៃវិញហើយកាបានបានចប់ហើយម៉ោងកាបានដល់អូយតម្រាប់អូម៉ោងជិតដល់ហើយបាញ់មួយទៀតសិនអូអូអូរន្ទះនេះរៀបបាញ់ខ្ញុំហើយចៃដន្យនេះខ្ញុំមានរ៉ាដាការពារទៅបាញ់ផ្ទះលក់សាច់ក្រកវិញអូអរគុណរន្ទះច្រើនណាស់បាទសុំអរគុណអរគុណស្អប់ម៉ោងឆាប់ដល់ហើយទៅនៅបាញ់3 4ដងអរគុណណាស់បាទអរគុណដែលបានចូលរួមកម្មវិធីវគ្គក្រោយយើងជួបគ្នាបន្តណាអាចសម្រាប់បានចាបាទអរគុណអរគុណឈ្នះមួយដែរអរគុណបាទវគ្គក្រោយយើងនឹងជួបជាមួយនឹងអ្នកទូទាអាញ៉ាសម្រាប់ present កម្មវិធីនេះឧបត្ថម្ភធំដោយបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងដូចគ្រូជួយអភិវឌ្ឍខួរក្បាលនិងភ្នែកគ្រូសារីរីសុខភាពល្អញ៉ាំប្រាស៊ីយូសកំដរអ្នករត់ពេលញ៉ាំអាហារDownload your community party reward app and let it down. Steam, keep it for call by Pip Bob. ក្លេតទឹកខ្មុំឌូដាវីសញ្ញាស្រីស្អាត2មួយកញ្ចប់តែ1000រៀលប៉ុណ្ណោះស៊ីនរ៉ាមីនមានរសជាតិកូរ៉េរសជាតិពេញនិយមគុណភាពលេខ1ពីប្រទេសកូរ៉េសហការឧបត្ថម្ភដោយអូនរឹងមាំស្មីសាងសង់កាន់តែរឹងមាំសាងសង់ដោយមោទនភាពហេសិជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតបាទវគ្គជ្រៀងតពីតារាជើងកំបានកន្លងតែលើចូលវគ្គនេះបាទទូទាយបាទអឺភ្ញៀវក៏យល់របស់យើងវិញម្ដងបញ្ជាក់មេក្រុមកងក្រុម2នាទីណាគេចង់សួរក៏បានដែរខ្ញុំជឿថាសំណួរប្រជើមកពីមេក្រុមពួកកងក្រុមក៏ឡាយលវលតោះចឹងយើងសូមចាអញ្ជើញចាបាទភ្ញៀវក៏យល់តែមួយរូបបាទបងឯងខ្លួនមកសូមអញ្ជើញបាទអូបាទសង្សារវិជាឡាយខ្ញុំណាអូខ្ញុំដឹងហើយខ្ញុំដឹងមួយណាបាទមិបសួរទាំងអស់គ្នាបងបាទបាទមិបសួរមិបសួរបញ្ជាក់ណាជួនកាលមិនសម្គាល់ទៅលើសម្លៀកបំពាក់ទេព្រោះថាពេលខ្លះពួកខ្ញុំបានឲ្យគាត់ផ្លាស់ប្ដូរសម្លៀកបំពាក់គ្នាអញ្ចឹងណាអញ្ចឹងជួនកាលគាត់អាចយកមកពីបិឈុតអញ្ចឹងដើម្បីឲ្យមើលបាទចាំការផ្លាស់ប្ដូរសម្លៀកបំពាក់ហ្នឹងផ្លាស់ទៅខាងក្រៅទេឬក៏ផ្លាស់ក្នុងយើងឲ្យដូរគ្នាដែរអូណាបញ្ជាក់ថាសប្ដាហ៍នេះបាទអ្នកទូទាត់របស់យើងមានមួយរូបបាទគាត់គឺជាអាជីវករបាទគាត់លក់ដូចជានំមកកៅអីចឹងតែគាត់និយាយកំ plaign កំ plaign កោខ្ទីហ៎បាទបាទគាត់លក់អញ្ចឹងទៅគាត់និយាយកំ plaign កំ plaign ឲ្យទេតជនរបស់គាត់ចាបាទនេះយើងមកទៅអង្គុយចិត្តកូនក្រុមយើងយើងស្រួលបច្ចេះឲ្យគ្នាសួរតោះសុំសុំជំហានមកខាងមុខមកតោះអឺសុំពីខាងខ្ញុំនេះលេខ1លេខ2លេខ3លេខ4សុំសម្គាល់ដោយលេខរៀងបើសិនជាអត់ចាំឈ្មោះតោះអ្នកទី1សុំឈ្មោះបាទឈ្មោះអីដែរបងបាទឈ្មោះសៃពេជ្រចាអ្នកទី2ឈ្មោះសៃបើមកសៃបើខាងនេះសៃប៉ោងឈ្មោះអីបងឈ្មោះសៃឌីបងសៃឌីអូនឈ្មោះនីបងបាទបាទតោះអញ្ចឹង2នាទីបើកូនខ្ញុំមានអីសួរក៏បានដែរតោះអូនតណពត្រាខាត់តិចបងបាំងអញ្ចឹងអាចសួរក៏បានឬឲ្យគាត់ធ្វើកាយវិការគាត់របៀបគាត់លក់ក៏បាន1 2 3តោះបងស្រីទី1បាទបងលក់អកោហ្នឹងបងលក់ដោយបើកម៉ូតូឬក៏បងលក់ដោយជិះកង់សូមไมក្រូហ្វូនមកសូមដាក់កាយុរបស់យើងបាទបើកម៉ូតូជិះម៉ូតូលក់អកោបាទបាទអសូមសួរខាងនេះនេះគាត់ទី4ចាអគាត់ធ្វើខ្លួនឯងមែនអកោហ្នឹងអត់ដឹងដែរបងបាទមានអីចង់សួរអត់ចាស់មីនអូចាស់មីនកុំអេគូកុំអេគូចាំណាអើយចាស់មីនមានអីចង់សួរអត់អត់ដឹងសួរអីកូនបើមានអីសួរអីកូនអមានអីសួរអីជូលីហេណាមីក្រូហ្វូនមែននំមិនហៅចង់ស៊ីអញ្ចឹងជូលីមានអីសួរអត់មានពូសួរអីសួរសួរអ្នកទីម៉ានគេសួរតើមីងធ្លាប់រៀនលួកៅមែនមួយណាសួរតើមីងមួយណាអមីងចង់ខ້ອຍគេលេខ4ចង់ខ້ອຍគេលេខ4អីធ្លាប់រៀនផងកូនបាទត្រាប់រៀនទេចាំមីងចាស់ចាស់ពីអ្នកណាគេអត់ដឹងដែរកូនបើអ៊ីមែលអ្នកលក់ផងអូចាញ់មកបាត់ហើយចុះកណ្ដុំមកស្អីដែរ
អត់មានអីមានអីចង់សួរទេម៉ាម្ចាស់ស្ត្រីសក់មានរោមម្ចាស់ស្ត្រីចង់សួរថាម៉េចទេចង់សួរអីគេចង់សួរអូគេសួរដែរសួរថាបន្ទប់ទឹកនៅណាមែនមកសួរបាទនេះអាកោទីសួរពីតកកឈូសតាបន្តទេបងងើបសួរតិចងើបថាសួរបន្ទប់ទឹកចូលកន្លែងអង្គុយវិញតាបងងមួយភេកអាចសួរបន្តឥឡូវខ្ញុំសូមសួរបន្តទៅអ្នកទី2បាទអ្នកទី2តាស្ទាយលក់អាកោនឹងលក់យ៉ាងម៉េចទៅទើបឲ្យលក់ឲ្យដាច់មានគេចាប់អារម្មណ៍បាទនំអាកោឯងនំអាកោអាកោខ្ទីឈ្ងុយឆ្ងាញ់ណែណែអរឡើយសំនួរចិត្តអាម៉ាតទៅៗនំអាកោនំអាកោយកប៉ះភូមិគ្រីសលីតាមិនសួរចាអរឡើយសូមរើសមុនសូមរើសមុនខ្ញុំឆ្លើយមុនខ្ញុំឆ្លើយមុនប៉ាវប៉ាវឆ្លើយមុនប៉ាវមួយផ្ដាច់យើងរើសផ្ទាល់ខ្លួនបានដែរអត់ទេចែកក្រុមរើសខ្ញុំឈ្នះបាទតាហាមរើសចូលអត់ទេចង់និយាយថាយើងរើសតួនាទីបានដែរអត់បានទេអត់បានទេខ្ញុំពេញចិត្តបើអត់បានគេយកបាត់ទេចឹងខ្ញុំពេញចិត្តគឺខ្ញុំចាប់អារម្មណ៍អ្នកទី2ខ្ញុំយកទី2កុំកាយលោកកៅខ្ញុំយកទី2បាទក្នុងចិត្តខ្ញុំដែលខ្ញុំរើសបាទគឺខ្ញុំស្រឡាញ់បងទី2មែនតើបាទខ្ញុំសូមរើសយកបងទី4បាទបាទគុណអរឲ្យកំណត់យកលេខ4បាទលេខ4បាទចឹងបងខ្ញុំអឺសម្រាប់ខ្ញុំអត់ដែរបានមើលវីដេអូរបស់គាត់សោះបាទចាអត់ដែរបានមើលហើយតំតាដឹងថ្ងៃហ្នឹងដែរបាទពីសាទៅខ្ញុំអត់ហើយវាឆ្ងាយមិនគេទៅយកលេខប៉ុន្មានខ្ញុំពិតជាចង់រើសគាត់ឲ្យត្រូវខ្លាំងណាស់ព្រោះខ្ញុំពិតជាចង់ចាប់ឆ្នោតតែខ្ញុំគេមិនឲ្យយកជន់ទេអូនញងហើយបើមិនឲ្យរើសជន់ទេឲ្យខ្ញុំធ្វើមិនទៅយកគម្រោះជន់ព្រោះខ្ញុំគ្រាន់តែដឹងថាខ្ញុំពិតជាចង់រើសមែនសំទោសកម្មវិធីហ្នឹងបងតែម៉ោងមែនបងយកលេខ2ចាស់បាទលេខ2ខ្ញុំអត់ដឹងចាអរគុណអ្នកទាំងអស់គ្នាបាទវាក្រោយបាទអ្នកប្រកាសបង្ហាញខ្លួនអរគុណអរគុណច្រើនចឹងបង្ហាញតែខ្លួននេះចុះខាងមកមកមកចាបាទខ្ញុំស្គាល់បងទី3បងស្រីទី3មិញលក់ទឹកអំពៅបាទអរគុណច្រើនវាក្រោយចាបងប្អូនទាំងអស់គ្នាកុំអីខ្ញុំយកទី4ណាកុំឲ្យតែអត់មកពីអត់ឲ្យរើសជាន់រ៉េចាអរគុណច្រើនវាកម្មវិធីសម្រាប់បន្តចឹងយើងចប់ហើយកម្មវិធីនេះឧបត្ថម្ភធំដោយបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងឌុយគ្រូជួយអភិវឌ្ឍខួរក្បាលនិងភ្នែកគ្រូសារីរីសុខភាពល្អញ៉ាំប្រាស៊ីយូសកំដរអ្នករត់ពេលញ៉ាំអាហារDownload your community Party Reward app and let it down. Steam, keep it for combat, keep fire up!ខ្ញុំទឹកខ្មុំឌូដាវីសញ្ញាស្រីស្អាត2មួយកញ្ចប់តែ1000រៀលប៉ុណ្ណោះស៊ីនរ៉ាមៀនមានរសជាតិកូរ៉េរសជាតិពេញនិយមគុណភាពលេខ1ពីប្រទេសកូរ៉េបាទនៅក្នុងវគ្គនេះបាទអ្នកលោកអាការបង្ហាញទាំងខ្លួនបង្ហាញទាំងក្បាលបាទទាំងអស់អត់ទេមកតែខ្លួនខ្លាចចាអញ្ចឹងចាសូមអញ្ជើញចាវត្តមានសូមអញ្ជើញបាទអេឃើញទេខ្ញុំថាអីឃើញទេមកពីមិនឲ្យរើសជន់មកណាមកឲ្យរើសជន់គេត្រូវទី2ឯណាគេត្រូវទី4សំនួរដំបងកែជាទុបមៀតបងជាប់ដែរអេទុបជាប់គីឡូចិត្តជាងគីឡូចិត្តជាងគីឡូចិត្តជាងចាបាទបាទសូមហើយអញ្ចឹងឲ្យសួរទៅធ្វើលេលើលេលើបងអាគេទីដែរណាឲ្យដឹងបងអីសម្រាប់ចិត្តបោកខ្មែងទាំងរួមបាទបោកខ្មែងទៀតបងអ្នកខែសិមរៀបទៅចាបងខ្ញុំអ្នកខែសិមរៀបបងចាលក់ប៉ុន្មានឆ្នាំហើយលក់រយៈពេលមួយឆ្នាំជាងហើយបងមួយឆ្នាំជាងតែជន់ច្រើនទេមកតិជនច្រើនណាបងមកសៀមរៀបហ្មងចាបងច្រើនតែលក់នៅផ្សារណាម្ដុំណាដែរបងនិយាយទៅច្រឡាត់មកសៀមរៀបហ្មងច្រឡាត់ហ្មងដើររហូតហ្មងចាទេជីម៉ូតូមិនមែនដើរទេមួយថ្ងៃបងលក់ប្រហែលម៉ោងដែរលក់និយាយទៅលក់អត្តនេហ្មងមួយថ្ងៃអស់ប្រហែលប្រហែលប្រហែលជាខ្ទង់300ប្រអប់ជាងបង300ប្រអប់ប្រហែលអាកោអាកោអាកោនឹងទូចធំអាកោធំធំដែរប៉ាន់ប៉ាន់ជីជីហ៎បងប៉ាន់ប៉ាន់ជីជីអត់ទេធំជាងមែនទូចថ្នល់ជាតិទេហាមិនចឹងមកដែរអត់មានកង់គ្នាមួយអ៊ីក្រេមកៃមួយទៀតនោះណាគាត់ទៅស៊ីមរៀបអត់ទេបងគាត់នៅតាមកន្លែងឯអូនច្រឡាត់មកស៊ីមរៀបចុះអ៊ីក្រេមកៃហ្នឹងមកនៅមកកន្លែងហ្នឹងនៅស៊ីមរៀបដែរ
គាត់នៅមកកន្លែងបងប្អូនគេស្គាល់ច្រើនហើយណាមិនស្គាល់អូនរហស្សនាមសលេងស្រួយល្អបងមើលមកឥឡូវសុំទៅបាយលក់ fake មិនឥឡូវសុំ style បងលក់មួយមកអូកោខ្ទីកោឡាកោរៀបបងចាឥឡូវសុំសុំធ្វើមកពួកគេថាពេលពងលក់ហ្នឹងមកចាប់ឥឡូវនៅស្ថានីយ៍ដំណើរនោះអ្នកដំណើរលក់ឲ្យអ្នកដំណើរឥឡូវថាចាប់ទុកខ្ញុំអ្នកចាំតេងតាអបងយ៉ាងអីដែរបងចាអាកោកោខ្ទីមកប្រអប់អូមានអាកោខ្ទីមានអាកោឡើងមានអាកោរៀបមានអាកោព្រែកមានល្អងជែកមានចាក់ចាំបាក់បិនបាញ់បែនំកោនំក្រាប់ណៅនំកឡោជានំពពៀនំត្រៀបយោយោគេថាវាយវិសោចោគេថាស្គាល់គ្នាជាអ្នកសៃណាបងណាតេងមកប្រអប់ជាប់វិស័យណាសំណាប់ចាស់បាទញ៉ាំអីញ៉ាំហើយវាយ៉ាត់មានវិបដិសេរីដេកយកនេះដីដីសតតែលក់ហើយតេងហើយវាមានវិបដិសេរីអូនលត់ឆាមួយសៃណាបងណាឲ្យលត់ឆាមួយមកចឹងអូអូនអីមានតែត្រឡោកដងយកទេអូនអាមែនទេកែមែនតើណោះចាមិនចង់ស្រួយទៀតចង់តិចស្រួយទៀតបងសម្លាញ់មិនមែនលក់តែអាកោទេដូចគេមានលក់អីផ្សេងក្រៅពីអាកោត្រូវទេអត់ទេលក់អាកោខ្ទិះអាកោឡើងអាកោរៀបអាកោព្រែកមានល្អងជែកមានចាក់ចាំមានព្រែកមានលក់នៅនឹងដែរបងអាព្រែកអាកោព្រែកលក់ដែរហ៎អូខេនឹងអាកោព្រែកហ្នឹងដាច់ stop មកយាអីព្រោះអានេះគេចូលចិត្តច្រើនអាព្រែកអាកោឡើងហ្នឹងមិនវិញអាកោឡើងអាកោឡើងឡើងហ្នឹងតើអាកោឡើងវាឡើងគឺវាដាក់ខ្ទិះគឺវាឡើងបាក់កៅរៀបវាឡើងទេអាកៅរៀបដូចចេះអូខេរៀបល្អអាកៅរៀបវាអាខែតិចវាស្រឡាញ់ទេណាបាក់កៅឡើងខែតិចវាឡើងល្អបងមានលក់អាកៅណាដែលតែងមិនដបងទូចដល់យើងផ្ទះពីបីផ្ទះធំអូអូខេអូខេអាហ្នឹងអូអាកៅហ្នឹងតស្ងាត់ស្ងាត់អាមិនចឹងកើតទេកើតទេបងខ្ញុំធ្លាប់ញ៉ាំអាកៅជីជីដាក់តែបីផ្ទះធំអូខេអូខេតែឯងកាមុខសាយសាយទៅរឿងមែនបងប្អូនខាងមុខសិតតអ្នកចូលចិត្តញ៉ាំអាកោចាបងអាកោឆ្ងាញ់ណាស់បងណាព្រៃចូលចិត្តដែរតែលើលែងមានអាកោឲ្យញ៉ាំទៀតចាឥឡូវមានយកមកហ៎អត់បាក់ដានតាក់មកតាមផងបងពីមុនខ្ញុំអត់ឃើញឃើញឃ្លៀនណានេះនិយាយមកបងថាបើឃ្លៀនទៅស៊ីមរៀបចាំអូនព្រីឲ្យមួយតែប្រម៉ូសិនឌីស្កោតឲ្យហ្មងបងត្រីខ្ញុំអាសាឃើញអាកោញឹកអូខេឥឡូវនេះអូខេប្រសាទឹកឌីស្កោតឲ្យតែមួយព្រីមួយគិតលុយ2ជួងការបើទៅຫາលេខ3ប៉ើក៏ឃើញអាកោដែរបងឥឡូវគាត់សើចាទៅຕົកនៅនឹងស្អីអត់ដឹងយល់សពចាសាយល់សពឃើញអាកោអាកោគេຕົកដាក់ទូតកោពីកាលព្រលឹមឡើងសៀកពាក់ទៅថតគឺអាកោចង្អាងអើពេលឡើយយើងមានវីដេអូរបស់គាត់ដែលលក់នៅសៀមរាបតោះជួយជួយសារដល់អ្នកគ្នាមានអាកោខ្ទិះមានអាកោឡើងមានអាកោរៀបមានអាកោព្រៃមានល្អងជែកមានចាក់ចាន់មានបាក់បាត់មានបាច់បាយមាននំគូមានប្រាប់ណាមានកឡោជីមានវេមានត្រាប់មានជែកបុកមានលម៉ើបុកមានបាច់ស្ដាប់មុខគួរស្ដាប់មុខទាំងនៅលួនណាចាស្នាប់ចិត្តស្នាប់បេះដូងមានអីទៀតឡោជីឡោស៊ឺអានេះបើកឡាំងបើកលៀនអានេះអាកោឡើងមានអាឡើងមានអារៀបមានអាព្រេងមានអាល្អងជែកមានអាកោអរុបអាកោអរុបអាកោដាក់ដូចហេអាចឡាំមិនសឹងទៅហើយបាក់បាញ់ហើយណូយ៉ាយគេយ៉ាកោឡើងអារៀបមើលសិនមានកោអាយស្ដាយមិនបានស្ៀបអូចឡាំសឹងទៅពួកម៉ាអានេះកោតពេកនេះមែនអានេះអាកោអរុបឡោជីឡោស៊ី三千 3,000 real 3,000 real จ้าไอ้บ้องพลายไอ้สไตล์มันบานสตีบมั้ยบ้องโอ้พลายไอ้สไตล์มันบานสตีบแต่ถ้าพลายไอ้สกอทําไมสัจตนละเมยได้มาจ๊ะวีจังหาบ่จังก็น่ะบานจะรู้มาจ้าบ้องจะบ้องจะเรียกเพิ่นอ๋อเพิ่นบ้องสนางหลออากาศกันตะได้โอเคบ้องนะสุขสบายสุขภาพหลอจดๆรังมอมบ้องจุนปอให้ลูกได้จับรอยអូចុចចុចចង់និយាយថាអាឃ្លៀតចុចចុចនឹងបំពេញខ្លួនឯងទៅចង់បានអីយើងដាក់ទៅណាអូខេអូខេអត់អីទេជីជីអាចុចចុចដែររងមាំគ្នាស្គមនឹងចុចចុចទឹកណាអត់តែមកយេលេយេលេមកយេលេអរគុណមកតោះអរគុណច្រើនបងសុបាយសុខសบายអស់គ្នាជម្រាបលាបងអរគុណច្រើនជម្រាបលាបងបាយបាយអញ្ចឹងវាក្រោយបាទយើងបណៃក្រុមណាខោបាទគឺបងខ្ញុំបាទអរគុណអញ្ញាសម្រាប់ផ្លែសិនកម្មវិធីនេះឧបត្ថម្ភធំដោយបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបានបាកាលើសពីភេសជ្ជៈប្រើកម្លាំងឌុយគ្រូជួយអភិវឌ្ឍខួរក្បាលនិងភ្នែកគ្រូសារីរីសុខភាពល្អញ៉ាំប្រាស៊ីយូសកំដរអ្នករត់ពេលញ៉ាំអាហារDownload your KBT Party Reward app ឥឡូវនេះទៅ Steam
ีวิตประกอบด้วยเพียบบ้าขยิ้งตะขมมดูดาวีสัญญาสเตรสอาปีมวยกินจับแต้มกวนเรียบปะหนอซินรามินมีรูจิตโกเรรูจิตไปนิยมก็นเพียบเล็กมวยปีประเทศโกเรตาปนัยเนี่ยแต่ใจมันแต่สามเมกร้มเท่ามีแต่ปีเนี่ยเต้ตาเมาดังคนเงือบหมดช่วยจับขโมยเนี่ยเดี๋ยวมีมีกลายปะอับไปดักให้น้องปะอับไอ้ยี่แป้นนี่จะล้ำเพลงกระเอาเนี่ยเนาะยี่แป้นนู่มีปะอับไอ้ลังมีลังมีลังไอ้บังดักให้น้องขนมน้ำเบาใดให้เชนไปสักลายเมาหมองอีน้องหมองจังแหวนนี่ดังไงนะยังถือฟ้าฉลาดกับปัดนั่งไอ้เกสู้ไอ้ชายนั่งวายจังสู้แผลไอ้สู้แต่ชายนั่งปีนตียู้สู้แต่เรื่องแต่นับเยอะแต่นับไปไปตั้งไปเรียบกาจมุ้ยนั่งสวามัยมาตอนปีนี้ตาประมาณดองสิ่งที่ชิลุเคลียร์ประมาณดองนั่งไอ้เมียกาไปไกลเคลียร์มาดองได้ไหมบ่าเดือดได้เมียนพองมุ้ยสปีดอันไหนบอกชนะนะสู้เรื่องแต่นับอุ่นได้บ้านป่าแต่นับตามเปิดช่องมีมัดเพียบมือกวาดคือช่องบันไดมีนกับดักกระที่ตายเปย์แต่กวาดได้ลุยมือได้ลุยมือเตะเปย์แต่กวาดสระบังคือแต่นับห้าโจมอดที่เราแบบกวาดลุยแต่นับเลี้ยก็ลุยแต่นับเลี้ยบ่ะเปย์แต่กวาดพลักอาอุ่นได้เจ้าภายในแต่เคยไงมาดองมากาเลยเคยเชิญดองอย่างงบนั่งมาได้ดองคืนจานดองไอ้ตากรอนนะปีแต่คืนเจียสมัยแต่แม่นางชื่ออับมีอารมณ์ไปต่างๆผมไม่ได้ร้องก็เตยอัดการได้มาดาปีนี้ฮัทไอ้ก็เรียบกาก็เอาตอนมีเบบี้ป่ะจังยอดได้ปันแต่ได้สายยังระวลสมัยนักการเงินชราให้นำมวยตึ๊กเอาเสื้อมีนเปิลปฏิบัติการฉลาดโดยตกของพลื้อเลยเอ้มันเมื่อตัดนับกันโลจ้ะเมื่อสู้ไอ้เซ่เชื่อใช่ไปตัดนับติ้งมาสก่อนเลยตั้งปีอ่อนแมนครับแมนแมนตั้งปีอ่อนตาอ้อยมีกุมหอไอ้มันไงมันตั้ง no สลายเลื่อนสตาร์บัตลือสตาร์บัตลือสลายตรังอ้อยมีกุมหอไอ้มันข้างใส่มูลค่าสำคัญคือเยรวมตัวหาบองฮัตตาซีมาบานยมเย่ตัวหาบังตักซีมาบังยีไม่จังมาเปียบอลในมวยตักซีนี่กินฉลาดหายยีผมบังตักซีชนติบใบบ้าตอนนี้ช่องโก้ผมน้องแทนนะกุดจอมันปะได้ประมาณนี้ตรงยีรวมเตอร์บังเล่นกับพลายนั่งตั้งปีบังปลองจวบในผมไม่ได้ชอยเล่นกับพลายไปที่ไหนเอ้บังยีตามปีทั้งให้ทั้งห้องเมาอันเมียนเมาอันเมียนเมาอันเมียนเมาไงบ้าบังจอมันปะได้ประมุ่ยเนี่ยอ่อนป้ามาดองมวยมาดองมวยเราเขาได้ออฟิสต็อกบ้าออกกุดบ้าบาตาเนี่ยนี่ช่องไปได้ลุ่ยใส่เคราะห์จังมีนกึศสมัยท่าตาขนาดก็จังบ้าจือจือรุ่งจะลุ่ยสบายเชิงได้ป่ะจ้าออนนั่งไงบ้องนั่งปุ่งริกจากกระซาคายบ้องไอ้บานท่มดำไปบักห้างลุ่ยระบบแบรนด์แบรนด์จ้าจีช้อยดูเปลี่ยวเปลี่ยวกันแล้วอะไรเซอร์ซูใส่เคราะห์แกนมีนแบรนด์อะไรเจอตราแต่ไวเลยแต่สกอตแต่มันสกอตแบรนด์เฮ้ยช่วยช่วยยังคอยสตาร์ทเลยจะโกนกระบอกบังขยงต่อปีนี้นะโกนกระบอกบังขยงมาเถอะไอ้น้องปลายโกนกระบอกไม่โกนกระบอกหมายปีนี้นะปีนี้นะแบบบ้านใหญ่จริงแค่ไหนนี่จับดักกระเป๋าเหรอการนี้ให้มวยนะโกนกระดอลซ้อให้นางใส่ไม้กลางยืนอ๋อมาปลายสู้คนนี้ตาบังขยงอภิรักษ์ใจต่อไอ้คนนี้จะสู้ได้ปีนั้นน่ะมีสู้เรื่องบังคลีชูใบจึงปายสู้อ่ะสู้สนุกปายปายปายใบปายไอ้สู้คนนี้แหนมดองมั้งมวยปีใบนอโกนชนะโกนชนะสู้สู้ชนะไหนอ่ะสู้สู้สู้บอกสู้ก่อนสู้ทำไมสู้ท่าไหมดิสู้ท่าแจบองชกนมหนักปุกหนึ่งชอบไปดูคนไหนชอบคนไหนแล้วมันลองมาสมมติไปติดไปติดไปติดฮะสู้วิ่งคนไหนสู้วิ่งมาได้ไปยอดอันนี้ใหญ่กระปุกไปอัดวายเย่ไปไปไปกะเทลิโซพุกน้ำมันแร่ลิโซพุกอ๋อจะเหมือนไปนี่โชว์แล้วกันนะตระหนักกรรม
តោះបាយបាយបាយទៀតទៀតបាយចេញបងគេខូចទៀតតោះចាញ់ទៀតតោះឈ្នះអូនឯងសួរហ៊ានហាក់ទីម៉ានអីហាក់ទី2អូមកតៃអស់ល្បើតទេហ្នឹងទី2ឡើងដោយសារសមត្ថភាពឬសោកលុយឬម៉ាក់សោកលុយឲ្យនិយាយការពិតអូនម៉ាក់ចាច់លុយឲ្យម៉ាក់ចាច់លុយឲ្យអូខ្ទេចខ្ទីតោះទៀតបាយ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 ទៀតកូនបាយទៀតចេះរៀនទៅទៀតនៅផ្ទះដៃខូចអត់អត់ដែរអើបាយបាយបាយទៀតទៀតចាទៀតអូនសួរដៃនោមដាក់ពុះក៏ដែរដែរហើយច្រើនដងអត់ឆាដងដែរឆាដងអត់ឆាដងពេលនោមហើយមិនទៅស៊ីពាត់អត់អូពេលនោមបង210យប់នោមហើយគេងទៀតទៅតោះបាយទៀតកូនបាយទៀតបាយបាយជួយវិញជួយវិញសួរសួរសួរបងសួរបងសួរបងវិញនោមដាក់ពុកឯងអត់សាប់តែមិនដាក់នោមដាក់ពុកអត់ដែរតាពីទូចដែរតាពីទូចចាឡើយធំតាបាទអរគុណតាក្រុមបច្ច័យមៀបលីទូនិកជនមកតាមួយមកខ្ញុំតាចាកំអីខ្ញុំតាមពិតទៅខ្ញុំបើសិនជាខ្ញុំមានពេលវេលាយូរខ្ញុំនឹងយកចេះជំនះឲ្យបានហើយព្រោះខ្ញុំតាំងពីដើមមកទទួលខ្ញុំលេដែរអេចាញ់គេឯងបាទអញ្ចឹងតែខ្ញុំចង់ផ្ដល់ឱកាសឲ្យបងប្រែដើម្បីចាប់រង្វាន់គីឡូបានលុយខ្លះយកទៅចិញ្ចឹមអ្នកម៉ាក់ចាព្រោះអីខ្ញុំចង់ឲ្យគាត់ស្មាម្ដង10000ទៅចាំម៉ែបិយរួអូខេតោះឥឡូវដោយសារពេលវេលាយើងមានកំណត់អូនណាម៉ែសិនមកកូនជំរាបលាពុកម៉ែបងប្អូនចាអរគុណមែនតែនចាអរគុណដល់ការគាំទ្រពីសំណាក់បងប្អូនទាំងនៅទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានហើយអរគុណដល់កម្មវិធីពេញចិត្តអត់ថ្ងៃទឹកចាអរគុណទាំងអស់គ្នាអរគុណខាងក្រុមតន្ត្រីចាអរគុណបងខាងកាមេរ៉ាអរគុណទាំងអស់ចាដែលបានផ្ដល់កិត្តិយសដល់នាងខ្ញុំចាឡើងគ្រប់កម្មវិធីចាឲ្យតែពេលមានកម្មវិធីណាផ្លែកផ្លែកមេក្រុមមេអីយើងយកមកប្រើលូនប្រាប់ចាចាចាអរគុណណាស់ហើយជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់ស៊ីមានបានទាំងអស់គ្នាចាសូមអរគុណអរគុណតាខ្ញុំតែកូនមកបើកលុយកូនទៅបើកលុយខ្ញុំនិយាយថាខ្ញុំឯងនៅឃើញមិនទៅយកស្បែកជើងនឹងមកពាក់បើជើងកូនហ្នឹងអូនតាកូនតានេះតាបាយបាយចាំបងវាក់ខ້ອຍវាក់ខ້ອຍបាទចាំបងអាចអនុញ្ញាតសម្រាប់មិនផ្លិតសិនកម្មវិធីនេះឧបត្ថម្ភធំដោយបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបានបាកាលើសពីភេសជ្ជៈប្រើកម្លាំងដូចគ្រូជួយអភិវឌ្ឍខួរក្បាលនិងភ្នែកគ្រូសារីរីសុខភាពល្អញ៉ាំប្រាស៊ីយូសកំដរអ្នករត់ពេលញ៉ាំអាហារDownload your KBT Party Reward App ពេលនេះទៅ Steam ជីវិតប្រកបដោយភាពស្វាហាប់ខ្ញីទឹកខ្មុំឌូដាវីសញ្ញាស្រីស្អាត2មួយកញ្ចប់តែ1000រៀលប៉ុណ្ណោះសិនរ៉ាមីនមានរសជាតិកូរ៉េរសជាតិពេញនិយមគុណភាពលេខ1ពីប្រទេសកូរ៉េបាទគឺថាតារាគយុរបស់យើងបាទគឺគាត់ចង់ចាប់រង្វាន់ខ្លាំងមែនទែនគាត់ការចាប់ការចាប់ផ្អើលលើខាងតារាជំនាញពូខ្ញុំអត់ចាប់ទេអូនណាច្រៀងឯងគប់ចាប់រង្វាន់ទៀតអរគុណកម្មវិធីរបស់យើងឧបត្ថម្ភដោយកម្មវិធីនេះឧបត្ថម្ភធំដោយភេសជ្ជៈប៉ូវកម្លាំងលេខ1នៅប្រទេសកូរ៉េផ្សំពីយិនសិននិងសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លាបង្កើនការចងចាំជំនួយស្មារតីក្នុងពេលបើកបរបំបត្តិអាការៈឈឺក្បាលបំបត្តិភាពនឿយហត់និងភាពអស់កម្លាំងបាកាលើពីភេសជ្ជៈប៉ូវកម្លាំងបាកាបន្សាបជាតិស្រវឹងជួយសម្រួលចង្វាក់បេះដូងនិងជួយការពារប្រព័ន្ធកោសិកាថ្លើមលោកអ្នកដែលមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបានជាមួយបាកា Sugar Free ដែលគ្មានសារជាតិស្ករ 100% បាកាលើពីភេសជ្ជៈប៉ូវកម្លាំងតើអ្នកចង់បានសុខភាពល្អមែនទេ Fresy ក្រូចច្របាច់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាត Fresy ទឹកប៉ោមមានវីតាមីនច្រើនសម្រាប់បំប៉នសរីរាង្គកាយលូតលាស់ Fresy ទំពាំងបាយជូរកាត់បន្ថយជាតិខ្លាញ់ជំនួយបេះដូងFresy Mix ផ្លែប៉េះផ្ដល់នូវវីតាមីនចម្រុះដែលរាងកាយត្រូវការចាំបាច់ញ៉ាំ Fresy ទឹកសណ្ដែករាល់ថ្ងៃផ្ដល់ឲ្យអ្នកនូវប្រូតេអ៊ីនច្រើនជាងគេទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Fresy ល្អសម្រាប់អ្នកដាក់ប្រាក់បញ្ញើបានរង្វាន់គ្រប់គ្នាជាមួយនឹងធនាគារ Print
ចាប់ពីថ្ងៃនេះដល់ថ្ងៃទី31ខែធ្នូឆ្នាំ2019ដែលរង្វាន់ធំធំមានដូចជាទូរស័ព្ទដៃទំនើបចុងក្រោយមានសោតជាច្រើនអោនម៉ូតូទូទឹកកកកញ្ចប់ដំណើរកំសាន្តទៅក្រៅប្រទេសនៅរង្វាន់ផ្សេងផ្សេងជាច្រើនទៀតព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខ1820 2088 88ជាមួយការពិសោធន៍ដ៏តឹងរ៉ឹង100ដងលើផលិតផលដូចគ្រូធានានូវគុណភាពដើម្បីសុវត្ថិភាពកូនអ្នកទទួលបាន IC4 ផ្ដាច់មុខតែមួយគត់ជាមួយនឹងប័ណ្ណពិសោធន៍វិទ្យាសាស្ត្រនិងការស្រាវជ្រាវរយៈពេល40ឆ្នាំ IC4 ជាអាហារដែលមានជាតិសរសៃជួយទ្រទ្រង់ប្រព័ន្ធរំលាយអាហារឲ្យមានដំណើរការល្អទទួលបាន DHA Omega 3និង Omega 6កាន់តែច្រើនសម្រាប់ការអភិវឌ្ឍខួរក្បាលនិងភ្នែក DHA Omega 3និង Omega 6ជាសារធាតុគ្រឹះដ៏សំខាន់សម្រាប់ការអភិវឌ្ឍខួរក្បាលនិងភ្នែកសម្រាប់កុមារអាយុត្រឹម3ឆ្នាំយូសចម្រាញ់ពីវត្ថុធាតុដើមធម្មជាតិល្អបំផុតរសជាតិដើមឆ្ងាញ់ជាប់ចិត្តផ្ដល់គុណប្រយោជន៍ល្អចំពោះសុខភាពយូសកំដរអ្នករាល់ពេលញ៉ាំអាហារយូសជម្រើសពិតពីធម្មជាតិក្រុមហ៊ុន Pepsi សូមណែនាំកំប៉ុង Perfect ថ្មីចំនួន330មីលីលីត្ររសជាតិឥតខ្ចោះកំប៉ុងប្រណិតសម្រាប់ពេលវេលាដ៏អស្ចារ្យ Sting ជីវិតប្រកបដោយភាពស្វាហាប់ U Devi រូបមន្តធម្មជាតិសុវត្ថិភាព100%ស៊ីនរ៉ាមីនមីឆុងលេខ1របស់ប្រទេសកូរ៉េដោយសារតែស៊ីនរ៉ាមីនគឺជាមីដែលមានរសជាតិតំណាងឲ្យប្រទេសកូរ៉េស៊ីនរ៉ាមីនត្រូវបានគ្រប់គ្រងនៅលើទីផ្សារជា100ប្រទេសទូទាំងពិភពលោកនិងលក់ដាច់ជាងគេនៅប្រទេសកូរ៉េផងដែរស៊ីនរ៉ាមីនមីរសជាតិកូរ៉េរសជាតិពេញនិយមគុណភាពលេខ1ពីប្រទេសកូរ៉េស៊ីនរ៉ាមីនគ្រាន់តែឮក៏ដឹងថាឆ្ងាញ់ដែរដាក់ប្រាក់បញ្ញើបានរង្វាន់គ្រប់គ្នាជាមួយនឹងធនាគារ Print ចាប់ពីថ្ងៃនេះដល់ថ្ងៃទី31ខែធ្នូឆ្នាំ2019ដែលរង្វាន់ធំធំមានដូចជាទូរស័ព្ទដៃទំនើបចុងក្រោយមានសោតជាច្រើនអោនម៉ូតូទូទឹកកកកញ្ចប់ដំណើរកំសាន្តទៅក្រៅប្រទេសនៅរង្វាន់ផ្សេងផ្សេងជាច្រើនទៀតព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខ1820 2088 88តាតាចាំបងតាមេក្រុមតាកូនក្រុមមកបាទតាហាឥឡូវសូមអូនចាស់មីនហើយនិងជូលីមកដំណើរមួយណាពីរនាក់ហ្នឹងមួយឯងចែកគ្នាប្រវ័នកូនក្រុមមួយមេក្រុមឲ្យមួយបាទតែឥឡូវតោះឥឡូវអូនតាខ្លួនណាសំនាងយេស៊ូវឲ្យបានលុយយកទៅណាចាស់មីនតោះបានលុយយកទៅណាបានលុយយកទៅថៃទៅថៃមួយណាគេម៉ាក់យាយម៉ាក់យាយជន់មិនលឺថៃគេបានលុយឲ្យចែកណាគេខ្លះហ៎មុននឹងយកទៅថៃហ៎អត់ដឹងកំរងដូង24ម៉ោងហ្មងតោះចាអូនបានលុយជលីបានលុយយកទៅបង់ថ្លៃសាលាអញ្ចឹងចឹងរងថ្ងៃណាគេណែបងឲ្យម៉ាក់អ្នកបងឲ្យអូហើយចុះបងរង្វាន់បង100,000លុយខ្មែរហ្នឹងបងយកបងគ្រប់ទៅអូនហ្នឹងបងថ្លៃផ្ញើម៉ូតូចឹងការចាំបានតែ10,000ណានេះតោះឥឡូវខាងចេសមីននិងជូលីខាងណាចាំឥឡូវប៉ាអ្នកណាឈ្នះបានប៉ាអត់បានចាប់តោះណ៎ចេសមីនបងតោដៃទៀតហ៎អេមកប៉ាថាចាំមិនចាប់តោះជូលីឈ្នះនាងមកចាស់មីនមកមកណាស់ឃើញមែនចាប់នឹងចកម្មបាន2លោកដល់តែកូនតោះហៅដូចស៊ុបមែនមកមានប៉ាក់លីអូចាត់លេខខ្មៅតោះចាប់កូនចាប់ចាប់មួយអូខេតោះមួយពូប្រែកនេះចាប់មួយចាំអត់ព្រមគ្នាហ្មងបើបានពីអរគុណយើងព្រមគ្នាទៅផ្ទះហ្មងចាអូយមិនដៃកែងដៃប៉ះតាណាទៀតមកមកអូនសយទៅវិញទៅសយដឹងតែ10,000ឯងតោះឥឡូវបើកមុនចុះមកតើបើចាប់ម៉ាក់តៃអើយម៉ាក់តៃកូនបានលុយច្រើនណាស់នេះបាក់ម៉ាក់តៃថាហ្នឹងបាន2ក្ដារហ្នឹងរួយថ្លៃសាំងឡានអត់ទេមើលបាក់អីបរិហាញទៅមុខបានអីបានអីអូយមកលៀនអូអូលហៃកូនលហៃម៉ាក់មីងបាក់អើមកបរិហាញបរិហាញបរិហាញតែម៉ាក់តៃអើយកូនបានប្រាក់ចំនួនរីឯ100,000,000លៀនតែអត់មានលៀនសូនលៀនសូនលៀនសូនប៉ាម៉ាក់តៃអើយអូនបានសិរសរោពងមាន់ម៉ាក់តៃអើយតោះឥឡូវផេកវិញផេកឥឡូវបើកបោះពូម្ដងមកមុខបោះពូម្ដងមិញបានសូនលៀនចេញរៀលកតុយដែរណាអេជូលីហួយចូលមកនេះបាត់50,000មក50,000រៀលណា
50,000 ឯងប្រៃធំពាក្យពេចចុងក្រោយតើ50,000ឲ្យក្មេងទេណាឲ្យក្មេងទៅឃើញបាទហ្នឹងហើយឥឡូវអានេះសូនហ្មងតែ50,000វាយកខ្លួនឯងមើល50,000ឲ្យចែកគ្នាម្នាក់25,000ហ្នឹងហើយឥឡូវអធិបការទាំងពីរនេះពូឲ្យដល់អូទាំងពីរណាម្នាក់25,000បានន័យថាម្នាក់$6ជាង$7បាទអរគុណអញ្ចឹងហើយក៏សូមអរគុណដល់បងប្អូនទស្សនិកជនទាំងអស់ដែលតែងតែទស្សនាកម្មវិធីសប្បាយៗរបស់ My TV មានច្រើនហើយក៏ជាពិសេសក៏ដូចជាកម្មវិធីពេញចិត្តអត់របស់យើងផងដែរជូនពរចុងសប្តាហ៍ទាំងអស់គ្នាឲ្យសុខសុវត្ថិភាពសំណាងល្អអស់គ្នាបាទអរគុណតាតាជលីជម្រាបលាអ៊ំពូមីងបាទជម្រាបដល់ពុកម៉ែបងប្អូនជ័យតាទាំងអស់គ្នាដែលស្រឡាញ់គុណហើយចិត្តចិត្តគុណទាំងអស់គ្នាអរគុណតាអរគុណអត់ចូលលីអត់ចាស់មីនចាស់មីនតោះមានឯផ្ដាំទៅម៉ាក់ម៉ាក់អត់សនុំពម៉ាក់ម៉ាក់អីខ្លះជំរាបលាអ្នកទាំងអស់គ្នាយាលើកដាក់សម្ដែងដូចជំរាបទៀតណាអូខេបាទអរគុណអរគុណបាទអរគុណតោះតោះសិតតោះតោះអរគុណតោះយើងទៅវិញតោះចាស់មីនចាប់បានសូនច្រើនណាចុងសុបួលបាទចុងក្រោយបាទបាទហូបមកចាប់ដែរមែនខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលបានគាំទ្រប្រសិទ្ធហើយប្រសិទ្ធក៏សូមអរគុណដល់ពូមីងនិងលោកគ្រូភ្លេងបាទហើយក៏សូមបួងសួងដល់ទេវតាឲ្យជួយតាមថែរក្សាពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទអរគុណណាអរគុណមួយដែលបានចូលរួមមកជូនពរឲ្យកាន់តែល្បីលើវិស័យសិល្បៈជាពិសេសកំពេញការសិក្សាខំរៀនចា៎អរគុណមកចុងក្រោយយើងមានបទចម្រៀង2បទពីក្មួយប្រសិទ្ធផងដែរតោះមានអីបាទចាសសូមអរគុណដល់ដាមន្សឡុនដែលតែងតែផាត់មកជួយសក់សម្រាប់នឹងខ្ញុំគ្រប់កម្មវិធីអាចតាក់ទងតាមលេខទូរស័ព្ទ081 8918 8កូដបាទ